កម្មវិធីនេះសហការឧបត្ថម្ភដោយពីរ៉ាមីតជាទីភ្នាក់ងារបកប្រែនាំមុខគេមន្ទីរព្យាបាលថ្មីបច្ចឹមជាមន្ទីរព្យាបាលថ្មីឈានមុខគេនៅកម្ពុជាដៃថែបអ៊ីតាលីម៉ាវីគ្រឹះនៃអនាគតដ៏រឹងមាំរូម៉ានីឋានណាតាយ៉ាជាឋានសួគ៌ត្រូពិចសម្រាប់លោកអ្នកនិងមេកុងម៉ាឃីតជាទីភ្នាក់ងារសម្រួលក្នុងការទិញទំនិញគ្រប់ប្រភេទពីទីផ្សារអន្តរជាតិដំបូងគេបង្អស់នៅកម្ពុជាស្ដីលោកលោកស្រីអ្នកនាងកញ្ញាខ្ញុំសូមអរគុណលោកអ្នកដែលបានបើកស្ដាប់វិទ្យុបារាំងអន្តរជាតិ RFE នៅពេលនេះម៉ោង 1 រសៀលកម្មវិធីព័ត៌មានដោយរិទ្ធមូនីកាក្រមយុវជននិងពលរដ្ឋខ្មែរកម្ពុជាក្រោមកំណត់ធ្វើបាតកម្មម្ដងទៀតនៅថ្ងៃទី16កក្កដាជនរងគ្រោះនៅគុកទួលស្លែកអាចស្ងប់ចិត្តក្រោយការសាងសង់ស្ទូបរំលឹកវិញ្ញាណក្ខន្ធប្រធានអង្គការ Underprivileged Children School ត្រូវតុលាការសួរនាំនៅថ្ងៃពុធនេះថៃនៅតែចាប់បញ្ជូនពលករខុសច្បាប់ខ្មែរមកវិញប្រធានាធិបតីភូមាប្រើពាក្យព្រមានសេរីភាពសារព័ត៌មានក្រោយមានអំពើហិង្សាសហគមន៍បញ្ហាជំងឺផ្លូវចិត្តត្រូវគេមើលរំលងនៅក្នុងប្រទេសអ្នកមានRFI បន្ទាប់ពីទទួលរងនឹងការបង្ក្រាបដោយហិង្សារួចមកក្រមយុវជននិស្សិតនិងពលរដ្ឋខ្មែរកម្ពុជាក្រោមបានជួបប្រជុំគ្នានៅព្រឹកថ្ងៃទី9កក្កដានេះក្រមយុវជននិស្សិតនិងពលរដ្ឋខ្មែរកម្ពុជាក្រោមបានសម្រេចថានឹងជួបជុំគ្នាធ្វើបាតកម្មម្ដងទៀតនៅថ្ងៃទី16កក្កដានៅមុខស្ថានទូតវៀតណាមជាបាតកម្មដែលមានកម្មវត្ថុដដែលនោះគឺការទាមទារឲ្យអ្នកនាំពាក្យស្ថានទូតវៀតណាមប្រចាំកម្ពុជាទទួលស្គាល់ប្រវត្តិសាស្ត្រពិតលើទឹកដីខ្មែរកម្ពុជាក្រោមនេះបើតាមការអះអាងរបស់លោកម៉ៅពិសេសប្រធានសហព័ន្ធនិស្សិតបញ្ញវន្តកម្ពុជាលីមេងហួររីកាប្រធានសហព័ន្ធនិស្សិតបញ្ញវន្តកម្ពុជាលោកម៉ៅពិសេសបានឲ្យដឹងនៅព្រឹកថ្ងៃពុធនេះថាក្រមយុវជននិស្សិតនិងពលរដ្ឋខ្មែរកម្ពុជាក្រោមបានជួបប្រជុំនៅព្រឹកមិញហើយបានសម្រេចរួមគ្នាថានឹងជួបជុំធ្វើបាតកម្មជាថ្មីទៀតនៅមុខស្ថានទូតវៀតណាមនៅថ្ងៃទី16កក្កដាខាងមុខបាតកម្មជាលើកទី2នៅសប្តាហ៍ក្រោយនឹងធ្វើឡើងក្នុងបំណងដូចបាតកម្មកាលពីថ្ងៃអង្គារម្សិលមិញនោះគឺទាមទារឲ្យអ្នកនាំពាក្យស្ថានទូតវៀតណាមប្រចាំកម្ពុជាលោកត្រឹងវ៉ាន់ថុងទទួលស្គាល់ប្រវត្តិសាស្ត្រពិតនិងចេញមុខសុំទោសចំពោះការអះអាងថាទឹកដីខ្មែរកម្ពុជាក្រោមគឺជាកម្មសិទ្ធិរបស់វៀតណាមយូរមកហើយមិនមែនទើបតែអាណានិគមបារាំងកាត់ចេញពីកម្ពុជានៅថ្ងៃទី4មិថុនាឆ្នាំ1949នោះទេនេះបើតាមការបញ្ជាក់របស់លោកម៉ៅពិសេសបាតកម្មរបស់ក្រមយុវជននិស្សិតព្រះសង្ឃពលរដ្ឋខ្មែរកម្ពុជាក្រោមនិងសកម្មជនគណបក្សសង្គ្រោះជាតិនៅមុខស្ថានទូតវៀតណាមក្នុងទីក្រុងភ្នំពេញកាលពីថ្ងៃអង្គារម្សិលមិញត្រូវបានក្រមប៉ូលីសនិងកងសន្តិសុខរារាំងនិងវាយបង្ក្រាបយ៉ាងហិង្សាអាជ្ញាធរសមត្ថកិច្ចបានលើកហេតុផលថាការជួបជុំធ្វើបាតកម្មតវ៉ានោះនាំឲ្យប៉ះពាល់ដល់អធិបតេយ្យភាពឯករាជ្យភាពរបស់ស្ថានទូតវៀតណាមនិងប៉ះពាល់សណ្ដាប់ធ្នាប់សាធារណៈកកស្ទះចរាចរណ៍និងអាចប៉ះពាល់ដល់ទំនាក់ទំនងការទូតរវាងកម្ពុជានិងវៀតណាមចំណែកស្ថានទូតវៀតណាមវិញបានចេញសេចក្តីថ្លែងការណ៍ថ្កោលទោសបាតកម្មដោយចាត់ទុកការតវ៉ាលើបញ្ហាទឹកដីខ្មែរកម្ពុជាក្រោមកាលពីព្រឹកថ្ងៃអង្គារថាធ្វើឲ្យរំលោភទៅលើច្បាប់អន្តរជាតិអ្នកនាំពាក្យស្ថានទូតវៀតណាមប្រចាំកម្ពុជាលោកត្រឹងវ៉ាន់ថុងបានប្រកាសមិនព្រមសុំទោសនិងមិនទទួលស្គាល់ប្រវត្តិសាស្ត្រពិតទេតែបានថ្កោលទោសទៅលើបាតកម្មកាលពីព្រឹកថ្ងៃអង្គារម្សិលមិញអ្នកនាំពាក្យស្ថានទូតវៀតណាមក៏នៅតែអះអាងថាទឹកដីខ្មែរកម្ពុជាក្រោមជាទឹកដីរបស់វៀតណាមនៅភាគខាងត្បូងដោយមានការទទួលស្គាល់ពីអន្តរជាតិថែមទៀតលោកម៉ៅពិសេសតំណាងឲ្យយុវជននិស្សិតដែលធ្វើបាតកម្មបានចាត់ទុកសេចក្តីថ្លែងការណ៍របស់ស្ថានទូតវៀតណាមនោះថាជាភាពកក្លឿនថែមទៀតរបស់វៀតណាមមកលើប្រជាជនកម្ពុជាជាពិសេសមកលើរដ្ឋាភិបាលកម្ពុជារដ្ឋាភិបាលដែលលោកម៉ៅពិសេសអះអាងថាមិនបានអើពើទៅនឹងទង្វើរបស់វៀតណាមផ្ទុយទៅវិញរដ្ឋាភិបាលបែរជាបង្ក្រាបការតវ៉ាទៅវិញពេញមួយថ្ងៃពុធនេះមន្ត្រីតំណាងអង្គការមិនមែនរដ្ឋាភិបាលនិងសង្គមស៊ីវិលមួយចំនួនប្រមាណ200នាក់ជួបប្រជុំគ្នានៅឯមជ្ឈមណ្ឌលសង្គមកូរ៉េសម្រាប់សេវាកម្មអាស៊ីដើម្បីពិភាក្សានិងចែករំលែកនូវក្តីកង្វល់និងការវិភាគលើសេចក្តីព្រាងច្បាប់ទាក់ទងទៅនឹងវិស័យតុលាការដែលទើបអនុម័តថ្មីនេះសេចក្តីព្រាងច្បាប់ស្តីពីសេចក្តីព្រាងច្បាប់នៃឧក្រិដ្ឋកម្មក្នុងការប្រើប្រាស់កុំព្យូទ័រនិងអ៊ីនធឺណិតសេចក្តីព្រាងច្បាប់ស្តីពីសមាគមនិងអង្គការសេចក្តីព្រាងច្បាប់ស្តីពីសហព័ន្ធពាណិជ្ជកម្មនិងសេចក្តីព្រាងច្បាប់ស្តីពីការគ្រប់គ្រងនិងការប្រើប្រាស់ដីកសិកម្មកិច្ចពិភាក្សាទាំងនេះធ្វើឡើងដើម្បីស្វែងរកការឆ្លើយតបរួមទៅនឹងច្បាប់ដែលបានគំរាមកំហែងដល់ការកាត់បន្ថយសេរីភាពពលរដ្ឋនិងទួនាទីរបស់សង្គមស៊ីវិលនៅក្នុងប្រតិបត្តិការរបស់ខ្លួន
ដែលឡែកអង្គជំនុំជម្រះវិសាមញ្ញក្នុងតុលាការកម្ពុជានិងក្រសួងវប្បធម៌នៅថ្ងៃទី10 កក្កដាស្អែកនេះនឹងចុះហត្ថលេខារួមគ្នាលើអនុសារណៈយោគយល់គ្នាស្ដីពីការសាងសង់ស្ទូបរំលឹកវិញ្ញាណក្ខន្ធនៅសារមន្ទីរប្រល័យពូជសាសន៍ទួលស្លែងដើម្បីទុកជាការរំលឹកដល់ជនរងគ្រោះដែលបានបាត់បង់ជីវិតនៅទីនោះក្នុងរបបខ្មែរក្រហមចន្លោះពីឆ្នាំ1975ដល់ឆ្នាំ1979ទាំងមន្ត្រីសាលាក្តីខ្មែរក្រហមទាំងជនរងគ្រោះនិងទាំងលោកឆាងយុប្រធានមជ្ឈមណ្ឌលឯកសារកម្ពុជារំពឹងទុកថាជនរងគ្រោះនៅគុកទួលស្លែងនឹងស្ងប់ចិត្តក្រោយពីការសាងសង់ស្ទូបរំលឹកវិញ្ញាណក្ខន្ធនេះឡើងហើយសុបិនអាក្រក់រយៈពេលជាង30ឆ្នាំអាចនឹងរសាយពីក្នុងចិត្តរបស់ពួកគេសូមអញ្ជើញសាស្ត្រប្រសាសន៍លោកឆាំយុខ្ញុំគិតថាយើងបានដើរទៅមុខទោះបីយើងយំក៏ដោយនៅពេលខ្លះយើងយំក៏យើងសប្បាយចិត្តយើងបានឃើញជីវិតកូនចៅកាត់ក្រោយចំនួនថ្មីយើងសូត្រយើងបានឃើញជីវិតថ្មីជាងការទឹកភ្នែកមិនប្រកាសថាទុកសោកប៉ុន្តែទឹកភ្នែកក៏អាចថាវិជាការសប្បាយដែរប៉ុន្តែការសាងសង់ស្ទូបនេះគឺវាជួយជំរុញឲ្យយើងដើរទៅមុខជាងរស់នៅជាមួយនឹងអតីតកាលដែលយើងតែងតែឈឺចាប់ហើយមួយទៀតបាទខ្ញុំគិតថាប្រជាជនយើងអស់ទឹកភ្នែកបាទយើងអស់ទឹកភ្នែកជាង30ឆ្នាំហើយចឹងការធ្វើឡើងនេះក៏វាមានសារៈសំខាន់ដែរចំពោះកូនចៅយុវវ័យយើងដែលមានកំណើតរហូតដល់ទៅ 70% នៃប្រជាជនទូទាំងប្រទេសសប្តាហ៍នេះបើសិនជាយើងមិនបានប្រាប់ទៅកូនចៅយើងមិនបានសាងសង់ស្ទូបនេះទេយើងគិតថាយើងបានបាត់បង់ប្រវត្តិសាស្ត្រធំមួយចំពោះក្មេងៗដែលមានរហូតដល់ទៅ 70% ដែលមិនបានយល់ហើយនេះគឺជាគ្រោះថ្នាក់មួយដែលបង្អាចថាឲ្យពលរដ្ឋអាចកើតឡើងម្ដងទៀតបាទអរគុណវ៉ាសំណប់ដែលបានរៀបចំប្រសាសន៍លោកឆាងយុចំណែករដ្ឋាភិបាលម៉ាឡេស៊ីបានផ្តល់វិភាគទានជាទឹកប្រាក់ចំនួន$50,000សហរដ្ឋអាមេរិកដល់ភាគីជាតិនៃសាលាក្តីខ្មែរក្រហមតាមសេចក្តីប្រកាសរបស់សាលាក្តីខ្មែរក្រហមចុះថ្ងៃទី9 កក្កដានេះម៉ាឡេស៊ីគឺជាម្ចាស់ជំនួយថ្មីមួយទៀតរបស់សាលាក្តីខ្មែរក្រហមហើយការផ្តល់វិភាគទាននេះធ្វើឡើងដើម្បីឆ្លើយតបទៅនឹងការអំពាវនាវរបស់លោកបានគីមូនអគ្គលេខាធិការអង្គការសហប្រជាជាតិនិងរដ្ឋាភិបាលកម្ពុជាដែលបានស្នើសុំឲ្យអន្តរជាតិជួយផ្តល់នូវការគាំទ្រផ្នែកហិរញ្ញវត្ថុជាបន្ទាន់ដល់សាលាក្តីខ្មែរក្រហមប្រធានអង្គការ Underprivileged Children School ត្រូវប៉ូលីសប្រឆាំងការជួញដូរមនុស្សនិងការពីអនិច្ចជនខេត្តសៀមរាបបញ្ជូនទៅកាន់តុលាការហើយនៅថ្ងៃពុធទី9 កក្កដាឆ្នាំ2014នេះលោកឡុងវេហាត្រូវបានប៉ូលីសចាប់ខ្លួនកាលពីថ្ងៃទី7 កក្កដានៅក្នុងស្រុកមួយនៃខេត្តសៀមរាបដែលសង្ស័យថាជាប់ពាក់ព័ន្ធទៅនឹងការជួញដូរនិងនាំក្មេងៗទៅឲ្យជនបរទេសរួមភេទជាថ្នូរទៅនឹងការផ្ដល់ជំនួយញឹមសុផារាយការណ៍លោកឡុងវេហាប្រធានអង្គការ Underprivileged Children School ត្រូវបានប៉ូលីសប្រឆាំងការជួញដូរមនុស្សនិងការពីអនិច្ចជនខេត្តសៀមរាបបញ្ជូនទៅកាន់តុលាការនៅព្រឹកថ្ងៃទី9 កក្កដានេះដើម្បីសាកសួរពីបទសង្ស័យថាបានជាប់ទាក់ទងទៅនឹងការជួញដូរនិងនាំក្មេងៗប្រុសស្រីឲ្យទៅរួមភេទជាមួយនឹងជនបរទេសក៏ប៉ុន្តែគេនៅមិនទាន់ដឹងពិតប្រាកដថាជនសង្ស័យត្រូវទទួលការចោទប្រកាន់ពីបទល្មើសអ្វីឲ្យច្បាស់លាស់នៅឡើយទេខណៈរូបគេកំពុងតែស្ថិតនៅក្រោមការសួរនាំរបស់តុលាការនៅឡើយលោកសំលៀងសីឡាប្រធានអង្គការសកម្មភាពដើម្បីកុមារប្រចាំនៅប្រទេសកម្ពុជាបានថ្លែងនៅថ្ងៃនេះថាលោកកំពុងតាមដានដំណើររឿងនេះយ៉ាងយកចិត្តទុកដាក់ដោយសារតែបញ្ហានេះបានជះឥទ្ធិពលធំធេងទៅដល់ជនរងគ្រោះដែលបានទៅស្នាក់នៅក្នុងមណ្ឌលរបស់អង្គការ Underprivileged Children School លោកសំលៀងសីឡាបន្តថាលោកបានទទួលព័ត៌មានពីភាពមិនប្រក្រតីនេះដែរហើយក៏ដឹងបានតាមរយៈការសាកសួរក្មេងប្រុសនៅក្នុងមណ្ឌលថាមានជាប់ពាក់ព័ន្ធទៅនឹងជនបរទេសម្នាក់ផងដែលនេះទាក់ទងទៅនឹងការយកក្មេងៗទៅឲ្យជនបរទេសរួមភេទលោកថាការគ្រប់គ្រងជាមណ្ឌលរបស់ជនសង្ស័យមិនមានស្តង់ដារនិងមិនមានចុះបញ្ជីទីតាំងត្រឹមត្រូវឡើយមន្ត្រីតុលាការមិនអាចតាក់ទងបានទេនៅថ្ងៃនេះក៏ប៉ុន្តែការចាប់ខ្លួនប្រធានអង្គការវ័យ32ឆ្នាំរូបនេះត្រូវបានធ្វើឡើងបន្ទាប់ពីមានការសាកសួររបស់ប៉ូលីសជំនាញខេត្តសៀមរាបទាក់ទិនទៅនឹងបទសង្ស័យមួយចំនួនដូចជាការសុំជំនួយពីបរទេសតាមប្រព័ន្ធអនឡាញនិងសុំជំនួយដោយផ្ទាល់ហើយប្រគល់ក្មេងៗដែលប៉ូលីសរកឃើញចំនួន9នាក់នៅក្នុងនោះទៅឲ្យម្ចាស់ជំនួយមួយចំនួនដែលជាជនបរទេសរួមភេទជាថ្នូរនឹងការផ្ដល់ជំនួយនេះបើតាមមេប៉ូលីសការិយាល័យប្រឆាំងការជួញដូរមនុស្សនិងអនិច្ចជនខេត្តសៀមរាបថ្លែងប្រាប់ប្រព័ន្ធផ្សព្វផ្សាយក្នុងស្រុកសាលារាជធានីភ្នំពេញ
ចាសសំទោសរហូតមកដល់ពេលនេះពលករខ្មែរខុសច្បាប់នៅតែត្រូវបានបញ្ជូនត្រឡប់មកកាន់កម្ពុជារាប់រយនាក់ក្នុងរយៈពេលមួយថ្ងៃដដែលដែលឡែកអ្នកដែលត្រឡប់ទៅកាន់ប្រទេសថៃវិញក៏មានច្រើនរយនាក់ផងដែរសង្គមស៊ីវិលដែលតាមដានបញ្ហាពលករនៅតាមព្រំដែនកម្ពុជាថៃបានបញ្ជាក់ថាភាគច្រើនពលរដ្ឋខ្មែរឆ្លងដែននៅតែជ្រើសរើសវិធីខុសច្បាប់ដដែលសុមេសារីកាការចាប់បញ្ជូនពលករខ្មែរខុសច្បាប់ពីប្រទេសថៃនៅតែបន្តមានអដាច់អភិបាលខេត្តបន្ទាយមានជ័យលោកគូសុំសរឿតបានបញ្ជាក់នៅថ្ងៃពុធទី9កក្កដានេះថាជារៀងរាល់ថ្ងៃយ៉ាងហោចណាស់ក៏មានពលរដ្ឋខ្មែរខុសច្បាប់ប្រមាណ500នាក់ដែលរដ្ឋាភិបាលថៃចាប់បញ្ជូនមកកាន់ទឹកដីកម្ពុជាវិញប៉ុន្តែបើតាមលោកស៊ុំចន្ទគាមន្ត្រីអង្គការអាត60ប្រចាំខេត្តបន្ទាយមានជ័យវិញបានលើកឡើងថាថៃនៅតែបន្តចាប់បញ្ជូនពលករខ្មែរចន្លោះពី800នាក់ទៅដល់1000នាក់ក្នុងមួយថ្ងៃដដែលសូមរំលឹកថាការបន្តចាប់បញ្ជូនពលករខ្មែរខុសច្បាប់នេះគឺធ្វើឡើងតាំងពីដើមខែមិថុនាមកម្ល៉េះក្នុងយុទ្ធនាការបោសសម្អាតពលករខុសច្បាប់នៅក្នុងទឹកដីថៃលោកស៊ុំចន្ទគាបានអះអាងថាពលករខ្មែរភាគច្រើននៅតែបន្តត្រឡប់ទៅកាន់ទឹកដីថៃវិញដើម្បីស្វែងរកការងារធ្វើជាបន្តទៀតមន្ត្រីអង្គការដែលបានតាមដានបញ្ហាពលកររូបនេះបានលើកឡើងថាចំណាក់ស្រុកខុសច្បាប់ទៅកាន់ប្រទេសថៃគឺជាជំរើសទី1របស់ពលករដដែលព្រោះថាបណ្ដាពលករខ្មែរខុសច្បាប់ទាំងអស់ត្រូវការដោះស្រាយបញ្ហាជីវភាពជាបន្ទាន់ហើយការបន្ធូរបន្ថយច្បាប់ធ្វើការងារពីប្រទេសថៃនោះក៏ជាមូលហេតុធំចម្បងមួយទៀតផងដែរលោកស៊ុំចន្ទគាបានគូបញ្ជាក់ថាពលករខ្មែរម្នាក់ដែលបានចូលទៅកាន់ទឹកដីថៃហើយគឺត្រូវការតែអត្តសញ្ញាណប័ណ្ណជនជាតិខ្មែរមួយតែប៉ុណ្ណោះនឹងទទួលបានប័ណ្ណការងារធ្វើដែលទទួលស្គាល់ដោយអាជ្ញាធររបស់ប្រទេសថៃទៀតផងមិនត្រឹមតែប៉ុណ្ណោះពលករខ្មែរនឹងមិនត្រូវបានកាត់ប្រាក់អត្ថប្រយោជន៍ឬត្រូវបានក្រុមហ៊ុននាំពលករចូលទៅធ្វើការនៅក្នុងទឹកដីថៃដកហូតលិខិតឆ្លងដែននោះទេសូមបញ្ជាក់ជូនថាក្រោយការត្រឡប់យ៉ាងគំហុករបស់ពលករខ្មែរតាំងពីដើមខែមិថុនាមកនៅមិនទាន់មានព័ត៌មានណាមួយដែលរដ្ឋាភិបាលកម្ពុជាបានបញ្ជាក់ថាមានពលករប៉ុន្មានម៉ឺននាក់ហើយត្រូវទទួលបានទិដ្ឋាការងារស្របច្បាប់ឬផ្ដល់វគ្គបណ្ដុះបណ្ដាលស្ដីពីជំនាញដើម្បីអាចប្រកបការងារបាននោះទេបើទោះបីជាបែបណាក៏ដោយការចំណាក់ស្រុកដោយស្របច្បាប់ជៀសវាងការចាប់បញ្ជូនត្រឡប់មកកាន់ទឹកដីខ្មែរវិញនិងជំរឿសប្រកបការងារនៅក្នុងស្រុកគឺជាការលើកទឹកចិត្តពីមន្ត្រីរដ្ឋាភិបាលកម្ពុជាសាលារដ្ឋាភិបាលភ្នំពេញបានចេញសេចក្តីជូនដំណឹងមួយកាលពីថ្ងៃទី8កក្កដាម្សិលមិញថាក្នុងរយៈពេលប្រមាណថ្ងៃនេះការប្រមូលនិងការដឹកជញ្ជូនសម្រាមក្នុងរាជធានីភ្នំពេញនឹងមានការអរអួលដែលបណ្ដាលមកពីមានការធ្វើកោតកម្មទាមទារនៅលក្ខខណ្ឌការងារមួយចំនួនរបស់កម្មករបោសសម្អាតនិងដឹកជញ្ជូនសម្រាមរបស់ក្រុមហ៊ុន Sentry សាលារដ្ឋាភិបាលបានបញ្ជាក់ថាបច្ចុប្បន្ននេះសាលាក្រុងនិងក្រុមហ៊ុនកំពុងតែចរចារកដំណោះស្រាយចំពោះបញ្ហានេះជូនដល់កម្មករហើយក្នុងអំឡុងពេលចរចាដោះស្រាយនេះសាលារដ្ឋាភិបាលភ្នំពេញបានអំពាវនាវដល់ប្រជាពលរដ្ឋទាំងអស់ទុកដាក់សម្រាមរបស់ខ្លួនឲ្យបានត្រឹមត្រូវនៅតាមគេហដ្ឋានឬទីតាំងអាជីវកម្មរបស់ខ្លួន9កក្កដាដែលជារុក្ខទិវានេះកញ្ញាមាសសុខសាភាអ្នកចម្រៀងនិងជាស្ថាបនិកមូលនិធិបេះដូងមាសសុខសាភារៀបចំការដាំដើមឈើនៅតំបន់ភ្នំអារ៉ាល់ក្នុងខេត្តកំពង់ស្ពឺឆ្លើយតបទៅនឹងសំណួររបស់អ្នកកាសែតវិទ្យុបារាំងកញ្ញាមាសសុខសាភាបានអះអាងថាសកម្មភាពដាំដើមឈើលើកដំបូងរបស់កញ្ញានេះធ្វើឡើងដើម្បីបណ្ដុះគំនិតស្រឡាញ់ធម្មជាតិបើតាមអ្នកចម្រៀងសម័យដ៏ល្បីល្បាញនេះព្រៃឈើជួយជីវិតសត្វពិសេសមនុស្សប៉ុន្តែមនុស្សបែរជាមើលរំលងព្រៃឈើទៅវិញយើងផ្ដើមព័ត៌មានអន្តរជាតិដល់និយាយពីប្រធានាធិបតីភូមាដែលបានប្រើពាក្យព្រមានសេរីភាពសារព័ត៌មានក្រោយមានអំពើហិង្សាសហគមន៍សារព័ត៌មានបារាំង AFP បានចុះផ្សាយនៅថ្ងៃអង្គារម្សិលមិញថាក្រោយមានអំពើហិង្សាសហគមន៍សាសនានៅប្រទេសភូមាក្នុងសប្តាហ៍មុនដែលបានសម្លាប់មនុស្ស2នាក់ប្រធានាធិបតីថេនសេនបានសន្យាមិនអត់ឱនដល់ជនដៃដល់ដែលជំរុញឲ្យមានហិង្សានេះឡើយគួររំលឹកថាអំពើហិង្សាសហគមន៍សប្តាហ៍មុនបានសម្លាប់មនុស្ស2នាក់ជាហិង្សាកើតឡើងដោយសារតែការចុះផ្សាយពាក្យចចាមអារ៉ាមក្នុងអ៊ីនធឺណិតដូច្នេះប្រធានាធិបតីភូមាឆ្លៀតវាយប្រហារផ្នែកសារព័ត៌មានផងដែរតាក់ទងទៅនឹងការសរសេរចុះផ្សាយក្នុងអ៊ីនធឺណិតព្រំសឿនសូលីណាជូនព័ត៌មានពិស្ដាយោងតាមសារព័ត៌មានបារាំង AFP ចុះផ្សាយនៅថ្ងៃអង្គារនេះប្រធានាធិបតីភូមាថេនសេនបានលើកឡើងថាស្របតាមគុណភាពកំណែទម្រង់នយោបាយអន្តរការដ៏សំខាន់ការប្រើសិទ្ធិសេរីភាពសារព័ត៌មានដូចជាសិទ្ធិបញ្ចេញមតិយោបល់ឬសិទ្ធិសរសេរដោយសេរីក្នុងប្រទេសសិទ្ធិទាំងនេះបានឈានដល់កម្រិតខ្ពស់បំផុតមួយនៅអាស៊ីអាគ្នេយ៍ប្រធានាធិបតីភូមាបានលើកឡើងបែបនេះក្រោយពេលភូមាបានរងអំពើហិង្សាសហគមន៍រវាងក្រុមអ្នកកាន់សាសនាព្រះពុទ្ធនិងក្រុមអ្នកកាន់សាសនាអ៊ីស្លាមកាលពីថ្ងៃអង្គារសប្តាហ៍មុននៅសប្តាហ៍មុនក្រុមមនុស្សទាំងនេះបាន
បានចូលវាយទប់តំណែងមួយកន្លែងនៅក្រុងម៉ាន់ដាឡៃក្រោយមានពាក្យចចាមអារ៉ាមតាមអ៊ីនធឺណិតបំភ្លឺចោតម្ចាស់ទប់តំណែងថាបានរំលោភផ្លូវភេទអំពើហិង្សាសប្តាហ៍មុនបានសម្លាប់ពុទ្ធសាសនិកជនម្នាក់និងអ្នកកាន់សាសនាអ៊ីស្លាមម្នាក់ក្រោយបានដាក់បំរាមកោចរមកអាជ្ញាធរបានចាប់មនុស្សជាង400នាក់ដោយឡែកក្រោយរបបសឹកភូមាដួលរលំនៅឆ្នាំ2011មករដ្ឋាភិបាលភូមាតែងរងការចាប់ប្រកាន់ថាមិនទាន់មានសមត្ថភាពបញ្ចប់បញ្ហាហិង្សាសហគមន៍ក្នុងស្រុកនៅឡើយហើយពាក្យចចាមអារ៉ាមតាមអ៊ីនធឺណិតទៀតសោតក៏អាជ្ញាធរពុំទាន់មានវិធានការអ្វីចាត់ការនៅឡើយដែរដូច្នេះក្រោយពេលហិង្សាសហគមន៍កើតឡើងជាថ្មីកាលពីសប្តាហ៍មុនប្រធានាធិបតីភូមាបានឆ្លៀតលើកពីវិធានការចាត់ការការចុះផ្សាយព័ត៌មានមិនពិតតាមអ៊ីនធឺណិតដែលនេះជាការប៉ះពាល់ដល់សិទ្ធិសេរីភាពសារព័ត៌មានពិសេសការចុះផ្សាយព័ត៌មានតាមអ៊ីនធឺណិតតែម្ដងលោក Tencent លើកឡើងបន្ថែមថាប្រសិនបើសេរីភាពសារព័ត៌មានគំរាមដល់សុវត្ថិភាពសន្តិសុខជាតិជាជាងចូលរួមជួយជាតិនោះរដ្ឋាភិបាលភូមាសូមព្រមានថានឹងប្រតិកម្មចាត់ការជាមិនខានរដ្ឋមន្ត្រីអន្តរប្រវេសន៍អូស្ត្រាលីបានមកដល់ទីក្រុងកូឡុំបូរបស់ស្រីលង្កានៅព្រឹកថ្ងៃពុធនេះខណៈដែលប្រជាជនភៀសខ្លួនស្រីលង្កាដែលត្រូវបានអាជ្ញាធរអូស្ត្រាលីបញ្ជូនពីទីក្រុងកង់បេរ៉ាឲ្យត្រឡប់ទៅកាន់ប្រទេសស្រីលង្កាវិញនោះបាននិយាយថាពួកគេបានរងការគំរាមកំហែងយ៉ាងអាក្រក់ជាងសត្វធាតុទៅទៀតលោករដ្ឋមន្ត្រីអន្តរប្រវេសន៍អូស្ត្រាលី Scott Morrison នឹងជួបជាមួយនឹងលោកប្រធានាធិបតីស្រីលង្កា Marinda Rajapaksa ដើម្បីពិភាក្សាលើបញ្ហាជនភៀសខ្លួនស្រីលង្កាទាំង41នាក់ដែលត្រូវបានរដ្ឋាភិបាលកង់បេរ៉ាចាប់បញ្ជូនត្រឡប់មកវិញដែលឡែកស្ត្រីជាម្ដាយជាច្រើនអ្នកនៅក្នុងជំរំជនភៀសខ្លួនស្វែងរកសិទ្ធិជ្រកកោនបានព្យាយាមធ្វើអត្តឃាតខ្លួនឯងដើម្បីឲ្យកូនរបស់ពួកគេបានរស់នៅក្នុងប្រទេសអូស្ត្រាលីបានស្ត្រីទាំងអស់នោះបានព្យាយាមសម្លាប់ខ្លួនបន្ទាប់ពីពួកគេត្រូវបានប្រាប់ថានឹងត្រូវបញ្ជូនទៅកាន់ប្រទេសប៉ាពូញូហ្គីណេឬក៏ប្រទេសណូរូរាល់ទូកជនភៀសខ្លួនដែលបានទៅដល់ប្រទេសអូស្ត្រាលីបន្ទាប់ពីខែកក្កដាឆ្នាំ2013នោះមិនត្រូវបានអនុញ្ញាតឲ្យតាំងជំរកនៅក្នុងប្រទេសនេះទេប៉ុន្តែពួកគេត្រូវបានបញ្ជូនទៅរស់នៅលើកោះមួយចំនួនក្នុងតំបន់ប៉ាស៊ីហ្វិកអ្នកការជំងឺផ្លូវចិត្ត1/3ឬពាក់កណ្ដាលនៅក្នុងប្រទេសកំពុងអភិវឌ្ឍមិនបានទទួលការយកចិត្តទុកដាក់ឬព្យាបាលទាល់តែសោះតាមរបាយការណ៍របស់អង្គការដើម្បីសហការនិងអភិវឌ្ឍសេដ្ឋកិច្ច OCDE ចេញផ្សាយកាលពីថ្ងៃអង្គារសេវាសម្រាប់ព្យាបាលអ្នកជំងឺផ្លូវចិត្តមានការខ្វះខាតច្រើននៅក្នុងបណ្ដាប្រទេសសមាជិករបស់ OCDE ជាងបុប្ផាលម្អិតព័ត៌មាននេះប្រជាជនសកម្មប្រមាណ 15% រស់នៅក្នុងប្រទេសកំពុងអភិវឌ្ឍកំពុងតែមានជំងឺសរសៃប្រសាទធ្ងន់ឬក៏ស្រាលតាមរបាយការណ៍ចេញផ្សាយដោយអង្គការដើម្បីសហការនិងអភិវឌ្ឍសេដ្ឋកិច្ច OCDE មនុស្សម្នាក់នៅក្នុងចំណោម2នាក់ធ្លាប់ជួបវិបត្តិផ្លូវចិត្តកើតជំងឺផ្លូវចិត្តម្ដងនៅក្នុងមួយជីវិតរបស់គេជារួមមានអ្នកជំងឺរងវិបត្តិផ្លូវចិត្តប្រមាណ 56.3% មិនដែលបានទទួលការព្យាបាលទាល់តែសោះគ្មានការព្យាបាលគ្រប់គ្រាន់ក៏ប៉ុន្តែផ្ទុយទៅវិញជំងឺនេះត្រូវបានគេវិតម្លៃថាបានធ្វើឲ្យប៉ះពាល់មិនត្រឹមតែជីវិតប្រចាំថ្ងៃរបស់អ្នកជំងឺដូចជាស្លាប់មុនអាយុចុះថយកម្លាំងធ្វើការឬក៏បាត់បង់ការងារធ្វើក៏ប៉ុន្តែជំងឺផ្លូវចិត្តនេះគឺជាមេរោគសំខាន់ប៉ះពាល់ដល់សេដ្ឋកិច្ចប្រទេសជាតិតាមការប៉ាន់ប្រមាណរបស់អង្គការ OCDE ជំងឺផ្លូវចិត្តបានបណ្ដាលឲ្យគេខាតបង់ដោយផ្ទាល់ឬក៏ប្រយោលនៅថវិកាប្រមាណ$249,000 លាននៅឆ្នាំ2010នៅកាណាដានិងប្រទេសអង់គ្លេសដែលជាប្រទេសសមាជិករបស់អង្គការ OCDE ការខាតបង់ប្រាក់ដោយសារតែជំងឺផ្លូវចិត្តនេះមានតម្លៃស្មើនឹង 4% នៃផលិតផលជាតិសរុបនៅក្នុងប្រទេសសមាជិករបស់ OCDE គេឃើញមានសេវានិងអ្នកជំនាញព្យាបាលជំងឺផ្លូវចិត្តរួចហើយក៏ប៉ុន្តែសេវានិងជំនាញរបស់គ្រូពេទ្យរួមទាំងបុគ្គលិកពេទ្យនៅមានកំណត់នៅឡើយបញ្ហានៅត្រង់ថានៅពេលគេរកឃើញថាមនុស្សម្នាក់ជួបរោគសញ្ញាជំងឺផ្លូវចិត្តឬសរសៃប្រសាទនោះក៏ប៉ុន្តែមន្ទីរពេទ្យនៅខ្វះអ្នកជំនាញឬក៏ឧបករណ៍ថ្នាំព្យាបាលជារួមអ្នកសរសេររបាយការណ៍បានស្នើឲ្យរដ្ឋាភិបាលចាត់ទុកការប្រយុទ្ធប្រឆាំងទៅនឹងជំងឺផ្លូវចិត្តមើលមិនឃើញមួយនេះជាអាទិភាពនិងសូមឲ្យរដ្ឋាភិបាលសមាជិករបស់ OCDE យកចិត្តទុកដាក់បន្ថែមដើម្បីកែលម្អកម្មវិធីព្យាបាលអ្នកកើតជំងឺផ្លូវចិត្តវិនិយោគបន្ថែមដើម្បីព្យាបាលអ្នកជំងឺទាន់នៅសល់នៅឡើយគឺជាវិធីសាស្ត្រមួយដ៏មានប្រសិទ្ធភាពនេះបើតាមអ្នកសរសេររបាយការណ៍ចិននិងសហរដ្ឋអាមេរិកនៅថ្ងៃពុធនេះបានផ្ដើមកិច្ចពិភាក្សាថ្នាក់ខ្ពស់ជាមួយគ្នាដោយប្រធានាធិបតីស៊ីជីនពីងបានអំពាវនាវឲ្យប្រទេសទាំងពីរដែលជាមហាអំណាចសេដ្ឋកិច្ចនោះសហការគ្នាបំបាក់ផ្លូវដើរចាស់ដែលពួកគេតែងតែប្រជុំមុខដាក់គ្នាលោកស៊ីបានថ្លែងនៅក្នុងការបើកកិច្ចប្រជុំប្រចាំឆ្នាំរយៈពេល2ថ្ងៃនៅប៉េកាំងថាដោយសារតែភាពខុសគ្នានៃប្រវត្តិសាស្ត្រនិងវប្បធម៌ធម្មតាទេដែលចិននិងអាមេរិកតែងតែយល់ឃើញខុសគ្នាលើបញ្ហាមួយចំនួនដូច្នេះហើយទើបធ្វើឲ្យការពិភាក្សានិយាយ
រកគ្នានឹងការសហគ្នាសំទោសនឹងការសហការជាមួយគ្នាកាន់តែចាំបាច់ចំពោះប្រទេសទាំងពីរដែលឡែកព្យុះសង្គ្រាណេអូហ្គូរីបានវាយប្រហារលើដីគោកជប៉ុននៅថ្ងៃពុធនេះបន្ទាប់ពីវាបានបោកបក់នៅឯភាគខាងត្បូងកោះអូគីណាវ៉ាដោយធ្វើឲ្យមនុស្ស2នាក់ស្លាប់និងខូចខាតទ្រព្យសម្បត្តិអស់ជាច្រើនខ្ញុំសូមបញ្ចប់ព័ត៌មានអន្តរជាតិដោយនិយាយពីលទ្ធផលនៃការប្រកួតបាល់ទាត់ពានរង្វាន់ពិភពលោកនៅក្នុងការប្រកួតពាក់កណ្ដាលផ្ដាច់ព្រាត់អាល្លឺម៉ង់បានបំបាក់ប្រេស៊ីលដោយលទ្ធផល7-1អាល្លឺម៉ង់បានឡើងទៅវគ្គផ្ដាច់ព្រាត់ខណៈដែលអាហ្សង់ទីននិងហូឡង់ត្រូវប្រកួតនៅម៉ោង 3 រំលងអាធ្រាត្រម៉ោងនៅកម្ពុជានាថ្ងៃទី 10 កក្កដាគឺប្រកួតនៅយប់នេះដើម្បីឡើងទៅវគ្គផ្ដាច់ព្រាត់ចំណែកប្រេស៊ីលទោះបីជាចាញ់អាល្លឺម៉ង់តែប្រេស៊ីលនឹងត្រូវប្រកួតដណ្ដើមយកចំណាត់ថ្នាក់លេខ 3 នៅថ្ងៃទី 13 កក្កដារីឯការប្រកួតផ្ដាច់ព្រាត់នឹងធ្វើឡើងនៅថ្ងៃទី 14 កក្កដាវិទ្យុបារាំង RFI ភ្នំពេញ 92 MHz សៀមរាប 92 MHz បាត់ដំបងក្រុងព្រះសីហនុនិងកំពង់ចាម 94.5 MHz លោកអ្នកនាងកំពុងស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ RFE ជាបន្តទៀតនេះលោកអ្នកនាងបានស្ដាប់នីតិព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃសុនមេសាលើកឡើងអំពីអ្នកពាក់ព័ន្ធអះអាងថាគោលនយោបាយនាំអង្គចេញ1លានតោនរបស់រដ្ឋាភិបាលអាចនឹងមិនសម្រេចបាននីតិទស្សនៈកម្ពុជាប៉ានបូណានិយាយអំពីការកាត់បន្ថយអំណាចបុគ្គលជាគន្លឹះឈានទៅពង្រឹងនីតិរដ្ឋនៅកម្ពុជានៅក្នុងនីតិទស្សនៈពិភពលោកហ្សាងហ្វ្រង់សតានលើកឡើងពីចិននិងកម្ពុជាទាញបានប្រយោជន៍រៀងៗខ្លួនពីទំនាក់ទំនងរវាងគ្នានីតិទស្សនៈសារព័ត៌មាននៅថ្ងៃពុធនេះរៀបចំជូនដោយញៀមសុផលហើយចុងក្រោយគឺជានីតិសុខភាពនិងអនាម័យរៀបចំដោយអៀងសុកមិញដែលនិយាយអំពីជំងឺធាត់ជ្រុលចំពោះកុមារព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃគិតត្រឹមចុងឆមាសទី1ក្នុងឆ្នាំ2014នេះការនាំអង្គចេញរបស់រដ្ឋាភិបាលទើបតែមានប្រមាណជាង 177,000 តោនប៉ុណ្ណោះផ្ទុយទៅវិញរដ្ឋាភិបាលបានកំណត់គោលដៅមួយរបស់ខ្លួនសម្រាប់វិស័យអង្គគឺសមត្ថភាពនាំអង្គចេញយ៉ាងតិច1លានតោននៅឆ្នាំ2015ប៉ុន្តែឆ្នាំ2015នៅសល់តែមួយឆមាសទៀតតែប៉ុណ្ណោះបញ្ហាហេដ្ឋារចនាសម្ព័ន្ធការងារយឺតយ៉ាវរបស់រដ្ឋាភិបាលកង្វះប្រភពទុនប្រមូលទិញស្រូវនិងបញ្ហាថ្លៃដើមខ្ពស់ជាដើមគឺជាចំណុចដែលត្រូវបានមើលឃើញថាជាចំណុចរាំងខ្ទប់ការឈានទៅដល់គោលដៅរបស់រដ្ឋាភិបាលដែលបានគ្រោងទុកនេះជាប្រធានបទនៃសេចក្តីរាយការណ៍របស់ស៊ុនមេសាសូមអញ្ជើញស្ដាប់លទ្ធភាពនៃការនាំអង្គរបស់កម្ពុជាឲ្យបាន1លានតោនក្នុងមួយឆ្នាំចូលទៅទីផ្សារអន្តរជាតិហាក់ដូចជាលំបាកនឹងទៅរួចណាស់លំបាកព្រោះថានៅមានបញ្ហាជាច្រើនដែលកំពុងជាឧបសគ្គប្រធានក្រុមប្រឹក្សាពិបាលក្រុមហ៊ុនខ្មែរហ្វូតលោកអញ្ញាកឹមសាវុធបញ្ហាប្រឈមធំវាដូចជាបោះមិនចេញឧទាហរណ៍ដោយផ្លូវវាងក្រុងបាឡាននោះមកពីបាត់ដំបងមកដល់គីឡូលេខ11បើគ្នាឆ្លងផុតទៅផែថ្មីហ្នឹងគ្នាចំណាយពេលប្រហែលជា10ម៉ោងទេត្រឡប់មកវិញបានហើយតែបើឲ្យគោរពតាមសារាចររាជធានីហ្នឹងគឺឡានហ្នឹងជាដេកសិនដល់សារាយកបានបើកឆ្លងរាជធានីបានយើងត្រូវចំណាយពេល10ម៉ោងទៅ48ម៉ោងសម្ដេចតេជោគាត់ឯកភាពឲ្យឆ្លងហើយប៉ុន្តែយើងគិតមើលពីខែ3ឥឡូវដល់ខែ7 4ខែឡាននៅឆ្លងអត់ទាន់បានមូលហេតុមកពីការងារយឺតយ៉ាវនេះហើយដែលយើងសម្រេចផែនការ1លានតោនអត់បាននេះជាឧទាហរណ៍ខ្លីតែមួយមុខនេះជាការឆ្លើយតបចំពោះបញ្ហាផ្លូវនេះអ្នកនាំពាក្យសាលារាជធានីភ្នំពេញលោកឡុងឌីម៉ង់បានបញ្ជាក់យ៉ាងដូចនេះយើងបានទទួលគោលការណ៍ពីប្រមុខរដ្ឋាភិបាលហើយណាអញ្ចឹងស្នើសុំឲ្យសមាគមហ្នឹងដាក់ពាក្យមកគាត់ធ្វើបើគាត់មិនដាក់ពាក្យគឺតាមមកគឺមកយើងដឹងឥឡូវសូមឲ្យគាត់ធ្វើពាក្យទៅមន្ត្រីសាធារណការដឹកជញ្ជូនណាគេនឹងរៀបចំជូនគាត់ហើយក្រៅពីបញ្ហានៃការដឹកជញ្ជូនប្រធានក្រុមហ៊ុនលូរ៉ង់លោកអញ្ញាលឹមប៊ុនហេងមិនហ៊ានទស្សទាយចំពោះគោលដៅឆ្នាំ2015នោះទេព្រោះថាកម្រិតនៃការលក់អង្គរបស់កម្ពុជានាពេលបច្ចុប្បន្នទៀបខុសពីការរំពឹងទុកការ1លានតោននឹងវាយ៉ាងម៉េចដែរបើខ្ញុំគិតថាឆ្នាំទៅយើងគិតថាវាអាចបានដល់2015ឬខ្វះតិចតួចតមកឃើញកំណើននៅឆ្នាំនេះវាយឺតអញ្ចឹងដោយសារប្រទេសថៃក៏ខ្ញុំមិនហ៊ានថាម៉េចដែរចាំមើលតទៅទៀតបាទគាត់យល់ថាមួយខែ2ទៀតនឹងអាចឆ្ងប់ទៅវិញយើងនឹងមានសង្ឃឹមថាអាចលក់បានច្រើនបាទក្រៅពីការប្រកួតប្រជែងជាមួយនឹងបណ្ដាប្រទេសរកស៊ីលក់អង្គដូចគ្នានោះគោលការណ៍របស់រដ្ឋាភិបាលដែលសន្យាផ្ដល់ប្រាក់ជំនួយដើម្បីទិញស្រូវពីប្រជាពលរដ្ឋក៏មិនទាន់បានអនុវត្តផងដែរលោកអុកញ៉ានលឹមប៊ុនហេងបន្ថែមការអនុ
គោលនោះរដ្ឋាភិបាលតែងតែលើកឡើងប៉ុន្តែធនាគារមិនបានអនុវត្តទីហោដែលរដ្ឋាភិបាលដាក់ចូលមកថារដ្ឋាភិបាលនឹងជួយបើករណីមានហានិភ័យណាមួយកើតឡើងជួយ 50% ឲ្យខាងកម្ចីធនាគារលោកបោះទុនទៅឲ្យសិនទៅអញ្ចឹងប៉ុន្តែកន្លងមកយើងឃើញធនាគារលោកមិនទាន់ហ៊ានធ្វើដែរសូម្បីធនាគារអភិវឌ្ឍជនបទបរតក៏ដូចមិនទាន់ឃើញធ្វើហ៊ានធ្វើដែរប៉ុន្តែសម្រាប់លោកអញ្ញាកឹមសវុតអតីតប្រធានសម្ព័ន្ធអ្នកនាំអង្គចេញកម្ពុជាក្រៅពីបញ្ហាផ្លូវក្រៅពីបញ្ហាគោលការណ៍របស់រដ្ឋាភិបាលក៏មានដែរបញ្ហាហេដ្ឋារចនាសម្ព័ន្ធដែលនៅមានភាពស្មុគស្មាញច្រើននិយាយទៅហេដ្ឋារចនាសម្ព័ន្ធគ្រប់វិស័យដូចជាឆ្លើយតបមិនស៊ីចង្វាក់គ្នាហើយខ្ញុំគិតថាការងារហ្នឹងត្រូវការវិស័យឯកជនជាមួយរដ្ឋាភិបាលទៀតហើយជួយជែកគ្នាលំអិតថាកន្លែងណាត្រូវកែទោះបីជាយ៉ាងណាប្រធានក្រុមហ៊ុនលូរ៉ង់បញ្ហាកង្វះទុនប្រមូលទិញស្រូវនៅក្នុងស្រុកដើម្បីគ្រប់គ្រងទីផ្សារស្រូវអង្ករនៅក្នុងកម្ពុជានោះគឺជាបញ្ហាចោទបញ្ហាប្រឈមមកគិតថាអ្នកនាំចេញប្រឈមនឹងការកង្វះទុនកន្លងមកយើងមើលឃើញថាការកង្វះទុននឹងវាជាប្រពៃណីដែរហើយដោយសារវាអ្នកនាំចេញទាំងអស់តាំងពីស្រូវទាំងអស់មិនមានទុនអីគ្រប់គ្រាន់សម្រាប់ឲ្យថាស្តុកស្រូវឲ្យបានទិញអស់ពីកសិករនៅកម្ពុជាយើងមិនបានអញ្ចឹងយើងខ្វះខាតអញ្ចឹងត្រូវដើមខាងគេហៅថាចាប់ដើមឆោតមកយើងក្នុងស្រុកទៅទិញហើយដល់កសិករលោកត្រូវការទុនត្រូវការលុយដែលប្រើប្រាស់ប្រចាំគ្រួសារគាត់ត្រូវលក់យើងអស់ក្នុងស្រុកយើងអស់លុយទិញអញ្ចឹងអាចលក់ទៅឲ្យឈ្មួញនាំចេញទៅប្រទេសជិតខាងមួយចំនួនអញ្ចឹងទៅមានថៃមានវៀតណាមអញ្ចឹងចំពោះលោកអញ្ញាកឹមសវុតការប្រមូលទិញស្រូវពីប្រជាពលរដ្ឋគឺមិនមែនចោទជាបញ្ហានោះទេខ្ញុំនិយាយតាមស្មោះអបចិត្តហើយមិនមែនគ្រប់គ្រងមិនបានទេតែយើងមិនហ៊ានបិទមិនឲ្យកសិករនាំស្រូវទេព្រោះការនាំចេញអង្កររបស់យើងមកការងារមួយចំនួនវានៅទៅច្រើនអញ្ចឹងបើកាលណាការនាំចេញរបស់យើងដោះស្រាយអត់ទាន់បានយើងមិនអាចបិទទេយើងមិនអាចបិទស្រូវមិនឲ្យចេញទេបើបិទទៀតដូចយើងយកទឹកយកកម្មាចលក់ទឹកខ្ទប់ចំមកគាត់អញ្ចឹងលោកអុកញ៉ានលឹមមុនហេងថាបាទគួរតែគិតគូរបញ្ហារឿងស្រូវកននឹងឲ្យបន្ថែមឡើងព្រោះមកឃើញឥឡូវនេះវាតទី1ស្ទះទុនទី2កលក់អត់ចេញអញ្ចឹងកសិករត្រូវប្រឈមអាជីវករត្រូវប៉ះពាល់អញ្ចឹងរដ្ឋាភិបាលគួរតែយកចិត្តទុកដាក់នឹងមើលខុសត្រូវនឹងបង្កើនជួយស្មារតីในការនាំចេញនឹងឲ្យជួយវែកទីផ្សារឬមួយចាំមិនទៀតដល់ស្ដែងបរទេសសហគមន៍ធំៗនៅលើពិភពលោកដោយឡែកប្រធានសម្ព័ន្ធអ្នកនាំអង្គចេញកម្ពុជាថ្មីលោកសុកពុទ្ធិវុឌ្ឍមិនបដិសេធឡើយចំពោះបញ្ហាដែលកំពុងចោទឡើងបញ្ហាយើងឃើញកន្លងមកមានបញ្ហារឿងថវិការឿងប្រភពទុនបន្ថែមទុនប្រាក់កម្ចីមកពីក្រៅដើម្បីជួយការវិនិយោគនិងជួយការសមាជិកយើងផ្សេងៗឲ្យគាត់ខ្វះទុនតងការដឹកជញ្ជូនដើម្បីកាត់ថយចំណាយតម្លៃដើមហ្នឹងដើម្បីយើងការប្រកួតប្រជែងហ្នឹងកាន់តែមុតថែមទៀតចំណុចពីរហ្នឹងគឺការធ្វើឲ្យសហព័ន្ធនឹងកំពុងតែធ្វើលោកសុកពុទ្ធិវុឌ្ឍបន្ថែមនេះជាការខ្វះខាតរបស់យើងអាចថាព្រោះថាយើងមិនទិញពីគាត់ដោយកសិករគាត់ដាំហើយគាត់ត្រូវការទិញហើយកន្លែងលក់ការយើងក៏ចាត់ដាំវាយកច្រើនដែរដើម្បីទាញផលិតផលមកវិញយើងមិនអាចធ្វើបានព្រៀងមកស្អែកហ្នឹងគឺយើងប្រមូលទិន្នផលបានទាំងអស់ហើយប៉ុន្តែយើងត្រូវពង្រីកការនាំចេញផលិតផលស្ករខ្មែរចេញពីប្រទេសយើងហ្នឹងគឺយើងត្រូវពង្រីកវាម្ដងទៅម្ដងពីហ្នឹងគឺឆ្នាំនេះយើងទិញប្រមូលចូលក្នុងស្រុកយើងបាន50%យ៉ាងក្រោយបាន60%ទៅឆ្នាំក្រោយវា70%នៅប្រហែលឆ្នាំនេះយើងប្រមូល100%ដើម្បីឲ្យកម្ពុជាអាចទៅដល់គោលដៅនៃការនាំអង្ករចេញបានប្រមាណ1លានតោនក្នុងឆ្នាំ2015នោះក្រសួងពាណិជ្ជកម្មបានអះអាងថាទីផ្សារដែលកម្ពុជាមានសពថ្ងៃនេះគឺមិនទាន់មានគ្រប់គ្រាន់នោះទេអ្នកនាំពាក្យក្រសួងពាណិជ្ជកម្មលោកកេនរដ្ឋាទីផ្សារនៅពេលបច្ចុប្បន្ននេះគឺមិនទាន់គ្រប់គ្រាន់នៅឡើយទេសម្រាប់ពង្រីកវិស័យគ្រឿងផ្សំកម្ពុជាដើម្បីសម្រេចបានគោលដៅ1លានតោនក្នុងឆ្នាំ2015ណាមានការមកចេញការផ្សព្វផ្សាយស្វែងរកទីផ្សារបន្ថែមទៀតនៅប្រទេសមួយចំនួនដែលយើងគិតថាមានសក្តានុពលសម្រាប់ទិញអង្កររបស់កម្ពុជាយើងអ្នកនាំពាក្យដដែលរូបនេះបានលើកឡើងថាកម្ពុជាពិតជាត្រូវការការកសាងសមត្ថភាពបន្ថែមទៀតដើម្បីអាចឲ្យឈានទៅដល់ការនាំអង្ករចេញបាន1លានតោនកម្ពុជាយើងត្រូវតែធ្វើយ៉ាងណាដោះស្រាយនៅកត្តាប្រឈមមួយចំនួនឲ្យបានដូចជាតងជាមួយនឹងថ្លៃដើមផលិតកម្មខ្ពស់ណាហេដ្ឋារចនាសម្ព័ន្ធក្តីថ្លៃភ្លើងក្តីណាកង្វះប្រភពទុននៅក្នុងការទិញក្តីណាឬការទិញស្តុកទិញអីណាซึ่งសមត្ថភាពនៅក្នុងការលើកកម្ពស់ការវិនិយោគបន្ថែមទៅលើសមត្ថភាពផលិតសមត្ថភាពតក់សម្ងួតកិនស្រូវអីហ្នឹង
គឺយើងធ្វើយ៉ាងណាគឺយកចិត្តទៅដាក់បន្ថែមទៀត លោកសុកពុទ្ធិវុឌ្ឍក៏បានទទួលស្គាល់ពីសមត្ថភាពនិងកម្លាំងការងាររបស់សមាគមរោងម៉ាស៊ីនកិនស្រូវដែលមិនទាន់បានឆ្លើយតបចំពោះគ្រប់បញ្ហានៅឡើយ ចំណុចដែលយើងកំពុងធ្វើការរហងៃហ្នឹងគឺថាឥឡូវប្រភពទុនយើងយកមកពីណាយើងយកយើងធ្វើស្អីខ្លះស្តង់ដារយើងដើម្បីយើងទៅស្ទីតាមមួយទៅរៀបចំរបៀបម៉េចដើម្បីយើងអាចបើកទីផ្សារនឹងបានយើងក៏ប្រភពឋានទៀតដើម្បីជួយគ្រប់ផ្នែកទាំងតាមតែយើងមានបច្ចុប្បន្នហ្នឹងវាមិនទាន់គ្រប់គ្រាន់ទេ សូមបញ្ជាក់ជូនថាគិតត្រឹមចុងខែមិថុនាឆ្នាំ 2014 ការនាំបង្កចេញពីកម្ពុជាទើបតែបានប្រមាណជាង 17,000 តោនតែប៉ុណ្ណោះហើយបានកើនឡើងតែបន្តិចបន្តួចបើប្រៀបធៀបទៅនឹងរយៈពេលដូចគ្នាកាលពីឆ្នាំ 2013 កន្លងទៅតែទៅនឹងចំណុចនេះលោកកេងរដ្ឋាអ្នកនាំពាក្យក្រសួងពាណិជ្ជកម្មបានស្នើទៅកាន់សមាគមបង្កបង្កើនការងាររបស់ខ្លួន កាលណាដែលយើងមានសមត្ថភាពខ្ពស់ទៅយើងមានសមត្ថភាពស្តុកបានច្រើនផលិតបានច្រើនដែលគុណភាពរបស់យើងបានល្អរឹងទៅលើកលបញ្ហាគុណភាពមួយទៀតអញ្ចឹងយើងមិនត្រូវរងសម្ពាធនៃការប្រកួតប្រជែងពីបណ្ដាប្រទេសមួយចំនួនគាត់មានសមត្ថភាពរួចហើយនៅក្នុងការវិស័យធ្វើបន្តដូចគ្នានេះ បើទោះបីជាប្រធានសម្ព័ន្ធអ្នកនាំបង្កចេញកម្ពុជាថ្មីលោកសុកពុទ្ធិវុឌ្ឍបានអះអាងថានឹងខិតខំប្រឹងប្រែងដើម្បីទម្លុះទម្លាយបញ្ហារបាំងដូចជាបញ្ហាផ្លូវថ្នល់បញ្ហាប្រភពទុនជាដើមក្តីក៏ពេលវេលានៃការកំណត់ថាឆ្នាំ 2015 1 លានតោនអង្ករនាំចេញទៅកាន់ទីផ្សារអន្តរជាតិនោះគឺពិតជាការលំបាកណាស់ កម្មវិធីនេះសហការឧបត្ថម្ភដោយពីរ៉ាមីតជាទីភ្នាក់ងារបកប្រែនាំមុខគេមន្ទីរព្យាបាលថ្មីប្រចាំជាមន្ទីរព្យាបាលថ្មីឈានមុខគេនៅកម្ពុជាដៃថែបអ៊ីតាលីម៉ាវីគ្រឹះនៃអនាគតដ៏រឹងមាំរូម៉ានីឋានណាតាយ៉ាជាឋានសួគ៌ត្រូពិចសម្រាប់លោកអ្នកនិងមេកុងម៉ាឃីតជាទីភ្នាក់ងារសម្រួលក្នុងការទិញទំនិញគ្រប់ប្រភេទពីទីផ្សារអន្តរជាតិដំបូងគេបង្អស់នៅកម្ពុជាទស្សនៈព្រឹត្តិការណ៍កម្ពុជាកម្ពុជានឹងត្រូវគេចាត់ចូលក្នុងចំណោមប្រទេសដែលមានចំណូលទាបកម្រិតមធ្យមក្នុងពេលប្រមាណឆ្នាំទៀតខាងមុខដូច្នេះចាប់ពីពេលនេះតទៅកម្ពុជាត្រូវត្រៀមលក្ខណៈដើម្បីរៀនរស់ដោយខ្លួនឯងច្រើនជាងការពឹងពាក់លើជំនួយបរទេសប៉ុន្តែប្រទេសនេះត្រូវគេមើលឃើញថានៅមានផ្លូវវែងឆ្ងាយទៀតដើម្បីឲ្យមានអភិបាលកិច្ចល្អនិងនីតិរដ្ឋពិតប្រាកដពីព្រោះមានឧបសគ្គជាច្រើននៅចំពោះមុខក្នុងនោះអំណាចបុគ្គលដែលនៅតែមានឥទ្ធិពលខ្លាំងជាបញ្ហាមួយដែលកំពុងធ្វើឲ្យអំណាចរដ្ឋចុះខ្សោយដូច្នេះការកាត់បន្ថយអំណាចបុគ្គលគឺជាគន្លឹះឈានទៅពង្រឹងនីតិរដ្ឋសូមស្ដាប់បទអន្តរាគមន៍របស់ប៉ែនបូណា នៅលើលោកនេះមានប្រទេសមិនច្រើនទេដែលបានឆ្លងកាត់របបកាប់សម្លាប់មនុស្សនិងរងការបំផ្លិចបំផ្លាញយ៉ាងដំណំដូចជាកម្ពុជាប្រវត្តិសាស្ត្រដែលដិតដាមដោយសង្គ្រាមហែកហួរគ្នារហូតដល់ធ្លាក់ក្នុងរបបខ្មែរក្រហមកាលពីចន្លោះឆ្នាំ 1975 ដល់ 79 គឺជាសោកនាដកម្មដ៏ធ្ងន់ធ្ងរបំផុតដូច្នេះសន្តិភាពស្ថិរភាពនយោបាយនិងការអភិវឌ្ឍដែលកម្ពុជាទទួលបានសពថ្ងៃគឺជាសមិទ្ធផលដែលគេមិនអាចមើលរំលងបានឡើយប៉ុន្តែការប្តេជ្ញាផ្ដួលទៅលើអតីតកាលខ្លាំងពេកនឹងคล้ายទៅជាលេសក្នុងការបិទបាំងភាពយឺតយ៉ាវនៃដំណើរឆ្ពោះទៅអនាគតជាមិនខាននៅក្នុងន័យនេះកម្ពុជាត្រូវគេមើលឃើញថាមានឱកាសអាចដើរចេញពីភាពក្រីក្របានលឿនជាងនេះហើយក៏អាចចាក់គ្រឹះប្រជាធិបតេយ្យនិងនីតិរដ្ឋបានឆាប់រហ័សជាងនេះដែរប្រសិនណាបើអ្នកនយោបាយនិងអ្នកដឹកនាំខ្មែរនាំគ្នាកែតម្រូវចំណុចអសកម្មមួយចំនួនក្នុងនោះការកាត់បន្ថយអំណាចបុគ្គលគឺជារឿងចាំបាច់មួយនៅកម្ពុជាមានកត្តាពីរយ៉ាងដែលធ្វើឲ្យមនុស្សមានឥទ្ធិពលខ្លាំងទី1គឺប្រាក់និងទី2គឺអំណាចដើម្បីបង្កើនឥទ្ធិពលរបស់ខ្លួនឲ្យកាន់តែខ្លាំងមនុស្សត្រូវការប្រាក់ផងនិងអំណាចផងហើយដូច្នេះហើយបានជាអ្នកមានប្រាក់ប្រើទឹកប្រាក់ដើម្បីទាក់អំណាចរីឯអ្នកមានអំណាចវិញប្រើអំណាចដើម្បីរកប្រាក់ប៉ុន្តែជាបច្ច័យអាក្រក់នៅពេលដែលបុគ្គលមានឥទ្ធិពលខ្លាំងអំណាចរដ្ឋឬក៏នីតិរដ្ឋនឹងចុះខ្សោយជាស្វ័យប្រវត្តិនេះគឺជាស្ថានភាពដែលកម្ពុជាកំពុងតែជួបប្រទះវាមិនមែនជារឿងដែលពិបាកយល់ទេនៅពេលដែលមនុស្សជាទូទៅងាកទៅស្ញប់ស្ញែងនិងកោតខ្លាចអំណាចបុគ្គលពួកគេនឹងមិនសូវឲ្យតម្លៃទៅលើការគោរពច្បាប់ឡើយរីឯបុគ្គលដែលមានអំណាចទៀតសោតក៏ងាយនឹងបំពានច្បាប់យ៉ាងខ្លាំងដែរដោយសារតែពួកគេដឹងច្បាស់ថាឥទ្ធិពលរបស់ខ្លួនដែលកើតចេញពីការផ្សំគ្នានៃកម្លាំងធាតុទាំងពីរគឺប្រាក់និងអំណាចពិតជាគ្មានអ្នកណាអាចយកឈ្នះបានឡើយសូម្បីតែអ្នកអនុវត្តច្បាប់
ក៏គង់តែស្រវាំងភ្នែកនៅចំពោះមុខឥទ្ធិពលរបស់ពួកគេដែររយៈពេល2ទសវត្សរ៍ចុងក្រោយនេះមានការវិវត្តវិជ្ជមានមួយចំនួនគួរឲ្យកត់សម្គាល់អំពើបាញ់បោះដោយសេរីតាមដងផ្លូវឬក៏តាមក្លឹបរាត្រីពីសំណាក់កូនអ្នកមានអំណាចមួយចំនួនដែលកាលពីមុននេះតែងតែកើតមានជាញឹកញាប់នោះបានថយចុះគួរឲ្យកត់សម្គាល់យ៉ាងណាក៏ដោយអំណាចបុគ្គលនៅតែមានឥទ្ធិពលខ្លាំងនៅឡើយបើទោះបីជារដ្ឋាភិបាលមានគោលនយោបាយជំរុញនីតិរដ្ឋក៏ដោយជាក់ស្ដែងអ្នកក្រនៅតែមានវាសនាខុសពីអ្នកមានប្រាក់និងមានអំណាចនៅពេលពួកគេប្រព្រឹត្តខុសដូចគ្នាអ្នកក្រីក្រតូចតាចមិនងាយយកឈ្នះខាងផ្លូវច្បាប់ទៅលើអ្នកមានឥទ្ធិពលបានទេបើទោះបីជាពួកគេជាជនរងគ្រោះក៏ដោយម្យ៉ាងទៀតនៅកម្ពុជារដ្ឋក្រជាបុគ្គលឯកជនជាពិសេសបុគ្គលដែលជាមន្ត្រីរាជការធំដែលធ្វើការបម្រើរដ្ឋនៅពេលមានបញ្ហាអ្វីមួយពលរដ្ឋអ្នករងគ្រោះច្រើនតែរត់រកអន្តរាគមន៍ពីបុគ្គលដែលមានឥទ្ធិពលច្រើនជាងរត់រកអន្តរាគមន៍ពីស្ថាប័នអនុវត្តច្បាប់ស្ថានភាពជាក់ស្ដែងអស់ទាំងនេះសបញ្ជាក់ថាអំណាចបុគ្គលនៅតែមានឥទ្ធិពលខ្លាំងហើយកំពុងតែដើរតួនាទីសំខាន់ជាងអំណាចរដ្ឋនៅឡើយមានមូលហេតុច្រើនយ៉ាងដែលគេអាចលើកយកមកពន្យល់បញ្ហានេះបានមូលហេតុសំខាន់ជាងគេគឺមរតកនយោបាយនិងផ្នត់គំនិតខុសឆ្គងមួយចំនួននៅក្នុងសង្គមខ្មែរពោលគឺសង្គមខ្មែរចូលចិត្តកោតខ្លាចអំណាចបុគ្គលជាងកោតខ្លាចច្បាប់ចំណែកអ្នកនយោបាយខ្មែរវិញក៏មានទម្លាប់ចូលចិត្តប្រើអំណាចជាងប្រើច្បាប់ដែរតាមពិតទៅមកដល់ដំណាក់កាលនេះផ្នត់គំនិតបែបនេះវាហួសសម័យទៅហើយប៉ុន្តែវានៅតែកប់ជ្រៅក្នុងផ្នត់គំនិតខ្មែរមួយចំនួនដែលពិបាកនឹងលាងជម្រះសរុបមកវិញការពង្រឹងអំណាចរដ្ឋឬក៏នីតិរដ្ឋគឺជាការចាំបាច់ណាស់សម្រាប់ប្រទេសកម្ពុជាចាំបាច់ពីព្រោះថាប្រទេសមួយអាចមានស្ថិរភាពបានរាល់តែប្រទេសនោះមានខឿនសេដ្ឋកិច្ចរឹងមាំនិងមាននីតិរដ្ឋពិតប្រាកដពោលគឺគ្រប់គ្នាស្មើភាពនៅចំពោះមុខច្បាប់ដើម្បីឈានទៅសម្រេចគោលដៅនេះការកាត់បន្ថយអំណាចបុគ្គលគឺជាគន្លឹះសំខាន់បំផុតមួយដែលត្រូវចាប់ផ្ដើមធ្វើមុនគេនៅពេលដែលមនុស្សគ្រប់គ្នាគោរពនិងអនុវត្តច្បាប់ជំនួសឲ្យការគោរពកោតខ្លាចអំណាចបុគ្គលនោះហើយគឺជានីតិរដ្ឋនិងជាជោគជ័យនៃនយោបាយដឹកនាំប្រទេសទស្សនៈព្រឹត្តិការណ៍ពិភពលោកនៅសប្តាហ៍នេះនៅក្នុងនីតិទស្សនៈព្រឹត្តិការណ៍ពិភពលោកហ្សាវរ៉ូសាតានសូមបន្តសិក្សាទៅលើទំនាក់ទំនងរវាងចិននិងកម្ពុជាតទៅទៀតកាលពីបានលើកឡើងកាលពីសប្តាហ៍មុនអំពីមិត្តភាពរវាងថ្នាក់ដឹកនាំកម្ពុជានិងចិនពីឆ្នាំ1955ដល់ឆ្នាំ1993នៅថ្ងៃនេះហ្សាវរ៉ូសាតានសូមនិយាយអំពីទំនាក់ទំនងរវាងចិននិងកម្ពុជាពីឆ្នាំ1993មកទល់សប្តាហ៍ថ្ងៃសូមអញ្ជើញស្ដាប់ដោយបានបញ្ជាក់កាលពីសប្តាហ៍មុនរួចហើយថាជំនួយរបស់ចិនដល់កម្ពុជាបានកើនឡើងខ្លាំងចាប់ពីឆ្នាំ1997មកមិនតែប៉ុណ្ណោះសប្តាហ៍នេះចិនជាប្រទេសដែលដាក់ទុនរកស៊ីច្រើនជាងគេបង្អស់នៅកម្ពុជាគឺប្រមាណជាង$9,600 លានរាប់តាំងពីឆ្នាំ1994ដល់ឆ្នាំ2013នេះបើយោងទៅតាមក្រុមប្រឹក្សាអភិវឌ្ឍកម្ពុជាម្ល៉េះហើយតាមរយៈក្រុមហ៊ុនរដ្ឋឬក្រុមហ៊ុនឯកជនរបស់ខ្លួនចិនមានឥទ្ធិពលខ្លាំងមកលើសេដ្ឋកិច្ចនិងការអភិវឌ្ឍសេដ្ឋកិច្ចនៃប្រទេសកម្ពុជាតែការដាក់ទុនរកស៊ីនៅកម្ពុជាពីសំណាក់ក្រុមហ៊ុនរដ្ឋនិងក្រុមហ៊ុនឯកជនរបស់ចិនបានជួយកម្ពុជាឲ្យអភិវឌ្ឍបានកម្រិតណាជាបឋមគេត្រូវដឹងថាកំណើនសេដ្ឋកិច្ចនៃប្រទេសកម្ពុជាបានមកពីវិស័យសំខាន់ចំនួន3ទី1គឺវិស័យកាត់ដេរដែលតំណាងរហូតដល់ទៅ 80% នៃការនាំចេញរបស់កម្ពុជាទៅបរទេសវាជាប្រភពសំខាន់ជាងគេនៃការងារនៅកម្ពុជានិងជាប្រភពនៃប្រាក់ចំណូលសំខាន់ជាងគេរបស់រដ្ឋនៃប្រទេសមួយនេះទី2គឺវិស័យសាងសង់ឬជួសជុលហេដ្ឋារចនាសម្ព័ន្ធហើយទី3គឺរាល់សកម្មភាពសេដ្ឋកិច្ចជុំវិញការធ្វើអាជីវកម្មទៅលើធនធាននៃប្រទេសធនធានទេសចរណ៍ធនធានកសិកម្មនិងធនធានធម្មជាតិជាការពិតវិស័យកាត់ដេរដែលជាប្រភពសំខាន់ជាងគេនៃការងារនៅកម្ពុជាស្ថិតនៅក្នុងដៃរបស់ក្រុមហ៊ុនចិនប៉ុន្តែរហូតមកទល់ពេលនេះច្រើនជាក្រុមហ៊ុនចិនតៃវ៉ាន់ចិនហុងកុងចិនសិង្ហបុរីនិងចិនម៉ាឡេស៊ីជាងចិនដីគោកផ្ទុយទៅវិញក្រុមហ៊ុនរដ្ឋនិងឯកជនរបស់ចិនដីគោក
មានទម្ងន់ខ្លាំងនៅលើវិស័យហេដ្ឋារចនាសម្ព័ន្ធគឺសុទ្ធសឹងជាក្រុមហ៊ុនដែលប្រើប្រាស់ជំនួយរបស់ប្រទេសចិនដល់កម្ពុជាដើម្បីសាងសង់ឬជួសជុលផ្លូវជាតិផ្លូវដែកស្ពានកំពង់ផែទឹកជ្រៅព្រមទាំងទំនប់វារីអគ្គិសនីជាក់ស្ដែងផ្លូវជាតិលេខ 7 ពីក្រចេះទៅទួលដែនប្រទេសឡាវផ្លូវជាតិលេខ 8 តភ្ជាប់កម្ពុជាទៅវៀតណាមផ្លូវជាតិលេខ 76 ទៅមណ្ឌលគិរីទំនប់វារីអគ្គិសនីគិរីរម្យនិងភ្នំកំចាយព្រមទាំងកំពង់ផែទីក្រុងព្រះសីហនុសុទ្ធតែជាស្នាដៃរបស់ចិនដូចគ្នាយ៉ាងដែរចិនមានគម្រោងសាងសង់រោងចក្រផលិតដែកថែបនៅព្រះវិហារមានគម្រោងសាងសង់ផ្លូវដែកមួយថ្មីពីព្រះវិហារទៅកោះកុងដោយឆ្លងកាត់តាមកំពង់ធំកំពង់ឆ្នាំងនិងកំពង់ស្ពឺនិងមានគម្រោងសាងសង់កំពង់ផែទឹកជ្រៅមួយទៀតនៅកោះកុងត្រង់នេះក្រុមអ្នកវិភាគខ្លះអះអាងថាជំនួយរបស់ចិនដល់កម្ពុជាក៏ដូចជំនួយរបស់ចិនដល់បណ្ដាប្រទេសអាស៊ីអាគ្នេយ៍ដទៃនិងដល់បណ្ដាប្រទេសអាហ្វ្រិកដែរផ្ដោតសំខាន់ទៅលើការសាងសង់ហេដ្ឋារចនាសម្ព័ន្ធដើម្បីអាចដឹកជញ្ជូនធនធានធម្មជាតិរួមមានជាអាចលោហៈធាតុនិងធម្មពលនានាពីប្រទេសនេះឬពីប្រទេសនោះទៅបំពន់ម៉ាស៊ីនសេដ្ឋកិច្ចនៃប្រទេសចិនតែប៉ុណ្ណោះយ៉ាងណាក៏ដោយគេក៏ត្រូវតែហ៊ានទទួលស្គាល់ដែរថាការសាងសង់ហេដ្ឋារចនាសម្ព័ន្ធទាំងអម្បាលម៉ានរបស់ចិននៅកម្ពុជាមិនយូរមិនឆាប់នឹងច្បាស់ជាជួយអភិវឌ្ឍនិងជួយពន្លឿនការអភិវឌ្ឍនៅកម្ពុជាពីព្រោះផ្លូវថ្នល់ស្ពានកំពង់ផែនិងអគ្គិសនីសុទ្ធសឹងជាសរសៃឈាមនៃមីក្រូសេដ្ឋកិច្ចនិងម៉ាក្រូសេដ្ឋកិច្ចទន្ទឹមនេះគេក៏ត្រូវតែហ៊ាននិយាយដែរថាការជួយសាងសង់ហេដ្ឋារចនាសម្ព័ន្ធនៅប្រទេសកម្ពុជាដោយក្រុមហ៊ុនចិននិងដោយប្រើប្រាស់ប្រាក់ជំនួយរបស់ចិនបំផុសឲ្យមានបញ្ហា3យ៉ាងម្យ៉ាងគឺវាមិនទាន់បានចូលរួមចំណែកខ្លាំងនៅឡើយទេក្នុងការជួយបង្កើតការងារច្រើនសន្ធឹកសន្ធាប់នៅកម្ពុជាពីព្រោះសុទ្ធសឹងជាគម្រោងធំៗដែលត្រូវការក្រុមវិស្វករក្រុមអ្នកបច្ចេកទេសនិងក្រុមកម្មករជំនាញមកពីប្រទេសចិនតែម្ដងម្យ៉ាងទៀតគម្រោងអភិវឌ្ឍភាគច្រើនរបស់ក្រុមហ៊ុនចិននៅកម្ពុជាគឺជាប្រភពនៃអធិការដីធ្លីពីព្រោះការសាងសង់ផ្លូវថ្នល់ផ្លូវដែកទំនប់វារីអគ្គិសនីសុទ្ធសឹងជាគម្រោងធំៗដែលស៊ីដីច្រើនជាហេតុធ្វើឲ្យប៉ះពាល់ដល់ជីវភាពរបស់ប្រជាជននិងដល់បរិស្ថានហើយម្យ៉ាងចុងក្រោយជំនួយរបស់ចិនដល់កម្ពុជាជាជំនួយគ្មានលក្ខខណ្ឌនយោបាយមកនោះហើយទន្ទឹមនឹងការជួយអភិវឌ្ឍប្រទេសកម្ពុជាជំនួយបែបនេះរបស់ចិនក៏អាចជួយពង្រឹងអំណាចរបស់គណៈបកប្រជាជនកម្ពុជាដែលជាអ្នកក្តាប់អំណាចរដ្ឋដែរនិយាយពីវិស័យនៃការធ្វើអាជីវកម្មទៅលើធនធាននៃប្រទេសកម្ពុជារួមមានជាអាចធនធានទេសចរវិញចិនក៏បាននិងកំពុងបន្តដើរតួនាទីសំខាន់ដែរនៅឆ្នាំ2013កន្លងទៅនេះអ្នកទេសចរចិនដែលមកកម្ពុជាបានកើនឡើងខ្លាំងរហូតដល់មានចំនួនលើសអ្នកទេសចរមកពីកូរ៉េខាងត្បូងនិងដេញប្រកិតនៅពីក្រោយអ្នកទេសចរមកពីវៀតណាមលោករដ្ឋមន្ត្រីក្រសួងទេសចរកម្ពុជាថោងខុនបានទាំងអះអាងថាចំនួនអ្នកទេសចរចិននឹងមានចំនួនពី1.5 លាននាក់ទៅ2 លាននាក់នៅឆ្នាំ2020កំណើននៃអ្នកទេសចរចិននៅកម្ពុជានឹងអាចធ្វើឲ្យកើនឡើងក្នុងរយៈកាលមធ្យមចំនួនជនអន្តោប្រវេសន៍ចិននៅលើទឹកដីខ្មែរតាមរយៈការកើនឡើងនៃសន្តាគារចិនភោជនីយដ្ឋានចិននិងក្រុមហ៊ុនចិននានាក្នុងគោលដៅបម្រើតម្រូវការរបស់ជនជាតិចិនច្រើនឡើងដែលមកកំសាន្តប្រទេសកម្ពុជាស្ដាប់វិទ្យុបារាំង RFE ពិភពលោកស្ថិតនៅក្នុងដៃរបស់លោកអ្នកទេសនាសារព័ត៌មានតើអត្ថបទសំខាន់លើទំព័រកាសែតដែលបានបោះពុម្ពចេញផ្សាយនៅថ្ងៃពុធនេះមានអ្វីខ្លះសូមអញ្ជើញលោកអ្នកនាងស្ដាប់ខ្ញុំសុផលទឹកដីកម្ពុជាក្រោមគឺជាប្រធានបទក្តៅសម្រាប់កាសែតខ្មែរចេញផ្សាយនៅព្រឹកថ្ងៃពុធនេះកាសែតរស្មីកម្ពុជាឡើងចំណងជើងនៅទំព័រមុខជាមួយនឹងរូបភាពបាតុកម្មថាក្រុមបាតុករនិងសមត្ថកិច្ចប៉ះទង្គិចគ្នានៅមុខស្ថានទូតវៀតណាមរឿងទឹកដីកម្ពុជាក្រោមតាមរយៈចំណងជើងតូចមួយទៀតថាស្ថានទូតវៀតណាមថ្កោលទោសចំពោះការធ្វើបាតុកម្មនៅមុខស្ថានទូតរបស់ខ្លួនរស្មីកម្ពុជារៀបរាប់ថាក្រុមបាតុកររួមមានយុវជនព្រះសង្ឃរួមទាំងបេក្ខជនតំណាងរាស្ត្រជាប់ឆ្នោតនៃគណៈបកសង្គ្រោះជាតិនិងមេដឹកនាំអង្គការសមាគមប្រមាណជា200នាក់បានប្រមូលផ្ដុំគ្នានៅខាងមុខស្ថានទូតវៀតណាមកាលពីថ្ងៃអង្គារម្សិលមិញដើម្បីទាមទារឲ្យអ្នកនាំពាក្យស្ថានទូតវៀតណាមសុំទោសនិងទទួលស្គាល់ប្រវត្តិសាស្ត្រខ្មែរកម្ពុជាក្រោមបាតុករបានប៉ះទង្គិចជាមួយនឹងក្រុមសន្តិសុខនិងអាជ្ញាធរមានសមត្ថកិច្ចដោយសារពួកគេបានព្យាយាមចូលទៅប្រមូលផ្ដុំគ្នានៅខាងមុខស្ថានទូតវៀតណាម
ការខឹងសម្បានឹងឈានទៅដល់ការតវ៉ានេះត្រូវកាសែតឲ្យដឹងថាបណ្ដាលមកពីអ្នកនាំពាក្យស្ថានទូតវៀតណាមបានអះអាងថាទឹកដីកម្ពុជាក្រោមជារបស់វៀតណាមតាំងពីមុនបារាំងដាក់នឹមត្រួតត្រានៅឥណ្ឌូចិនម្លេះរស្មីកម្ពុជាបានបន្តរៀបរាប់ពីការប៉ះទង្គិចគ្នាដែលធ្វើឲ្យសមត្ថកិច្ចនិងបាតុកររងរបួសទាំងសងខាងមេដឹកនាំចលនាបាតុកម្មលោកម៉ៅពិសេសត្រូវកាសែតដកស្រង់សម្ដីថាលោកមានឯកសារប្រវត្តិសាស្ត្រច្បាស់លាស់ដែលបង្ហាញថាទឹកដីកម្ពុជាក្រោមគឺវៀតណាមខាងត្បូងសពថ្ងៃគឺជារបស់ខ្មែរមេដឹកនាំបាតុកម្មរូបនេះប្រមានថាលោកទុកពេលឲ្យអ្នកនាំពាក្យទូតវៀតណាមលោកត្រឹងវ៉ាន់ថុងរយៈពេល3ខែដើម្បីពិចារណានិងធ្វើការសុំទោសជាសាធារណៈដល់ជនជាតិខ្មែរពីការនិយាយបំភ្លើសប្រវត្តិសាស្ត្រនេះបើតាមរស្មីកម្ពុជាកាសែតក៏បានបន្តសេណារីយ៉ូរបស់មេដឹកនាំបាតុកម្មមកពីសម្ព័ន្ធនិស្សិតបញ្ញវន្តកម្ពុជាដែលថានឹងគៀងគរនិស្សិតបញ្ញវន្តធ្វើញត្តិដាក់ទៅស្ថានទូតវៀតណាមម្ដងទៀតប្រសិនបើមិនមានការសុំទោសក្រោយពី3ខែហើយបន្ទាប់មកទៀតនឹងប្រកាសធ្វើមហាបាតុកម្មទូទាំងប្រទេសបើនៅតែគ្មានចម្លើយជាវិជ្ជមានតំណាងអាជ្ញាធរខណ្ឌចំការមនត្រូវរស្មីកម្ពុជាស្រង់សម្ដីដែរថាក្រុមបាតុករមិនបានគោរពតាមការជជែកគ្នាកន្លងមកនៅសាលាក្រុងធ្វើឲ្យកកស្ទះចរាចរណ៍និងសណ្ដាប់ធ្នាប់សាធារណៈដោយឡែកលោកត្រឹងវ៉ាន់ថុងអ្នកនាំពាក្យស្ថានទូតវៀតណាមវិញបានប្រាប់រស្មីកម្ពុជាកាលពីថ្ងៃម្សិលមិញដែរដោយលោកថ្កោលទោសដាច់អហង្ការចំពោះសកម្មភាពក្រុមមួយក្តាប់តូចដែលការតវ៉ារបស់ពួកគេគ្មានមូលដ្ឋានច្បាប់ច្បាស់លាស់ល្មើសច្បាប់កម្ពុជានិងច្បាប់អន្តរជាតិកាសែតក៏បានបន្តតាមរយៈសេចក្តីថ្លែងការណ៍របស់ស្ថានទូតវៀតណាមថាការតវ៉ានេះគឺជាការជ្រៀតជ្រែកចូលទៅក្នុងអធិបតេយ្យភាពនិងកិច្ចការផ្ទៃក្នុងប្រទេសវៀតណាមលើប្រធានបទនេះដែរភ្នំពេញប៉ុស្តិ៍ដាក់រូបភាពប្រឈមមុខដាក់គ្នារវាងបាតុករនិងប៉ូលីសកាសែតឡើងចំណងជើងថារបួស10នាក់ក្នុងការប៉ះទង្គិចនៅមុខស្ថានទូតវៀតណាមការចាប់ផ្ដើមសំណេររបស់ភ្នំពេញប៉ុស្តិ៍គឺបានលើកឡើងពីការរងរបួសរបស់អ្នកតវ៉ាប្រមាណជា10នាក់ក្នុងនោះមានព្រះសង្ឃខ្មែរក្រោមផងដែរបន្ទាប់ពីមានការប៉ះទង្គិចគ្នាជាមួយនឹងកម្លាំងសមត្ថកិច្ចនៅខាងមុខស្ថានទូតវៀតណាមភ្នំពេញប៉ុស្តិ៍បានរៀបរាប់ពីហេតុការណ៍ដែលបានកើតឡើងពេញមួយព្រឹកដោយមានការដេញវាយបង្ក្រាបបណ្ដាលឲ្យមានរបួសស្នាមក្នុងនោះក៏មានសមត្ថកិច្ចរបួសម្នាក់ដែរដោយសារច្រឡំវាយគ្នាឯងនៅលើភ្នំពេញប៉ុស្តិ៍លោកម៉ៅពិសេសប្រធានសម្ព័ន្ធនិស្សិតបញ្ញវន្តកម្ពុជាបានថ្កោលទោសទៅលើទង្វើរបស់អាជ្ញាធរនិងថ្លែងពីភាពអយុត្តិធម៌បន្ទាប់ពីមានការបង្ក្រាបដោយលោកគ្រាន់តែទាមទារឲ្យមន្ត្រីទូតវៀតណាមសុំទោសពីការថ្លែងខុសប្រវត្តិសាស្ត្រលោក Real Cameron តំណាងរាស្ត្រគណៈបក្សសង្គ្រោះជាតិដែលមានដើមកំណើតនៅខ្មែរកម្ពុជាក្រោមហើយដែលបានចូលរួមតវ៉ាដែរនោះត្រូវកាសែតស្រង់ប្រសាសន៍ថាលោកមានការឈឺចាប់ពីការដែលសមត្ថកិច្ចចាប់ហែកទង់ជាតិខ្មែរក្រោមបន្ទាប់ពីតាក់ទងមន្ត្រីទូតវៀតណាមមិនបានកាសែតក៏បានលើកយកសេចក្តីថ្លែងការណ៍របស់ស្ថានទូតវៀតណាមប្រចាំកម្ពុជាដែលមានខ្លឹមសារថ្កោលទោសដល់អ្នកតវ៉ាថាជាការមូលបង្កាច់និងរំលោភទៅលើបូរណភាពទឹកដីរបស់វៀតណាមកាសែតបញ្ជាក់ថាដែនដីកម្ពុជាក្រោមទើបតែបាត់បង់ពីកម្ពុជាអស់រយៈពេល65ឆ្នាំប៉ុណ្ណោះលោកឡុងឌីម៉ង់អ្នកនាំពាក្យសាលារាជធានីភ្នំពេញត្រូវភ្នំពេញប៉ុស្តិ៍ដកស្រង់ប្រសាសន៍ថាការតវ៉ានេះគឺជារឿងខុសច្បាប់តែសមាគមការពារសិទ្ធិមនុស្សអាតហុកក៏ថ្លែងការពីម្សិលមិញដែរថាការប្រើកម្លាំងសន្តិសុខខុសច្បាប់ម្ដងហើយម្ដងទៀតរបស់អាជ្ញាធរក្រុងភ្នំពេញបង្ក្រាបទៅលើអ្នកតវ៉ាគឺជាការប្រព្រឹត្តខុសនិងអំពាវនាវឲ្យរដ្ឋាភិបាលចាត់វិធានការទៅលើក្រុមទាំងនោះខណៈដែលកាសែតកម្ពុជាថ្មីមិនបានចាប់អារម្មណ៍រឿងនេះក៏សន្តិភាពឡើងចំណងជើងដល់ទៅ2គឺនៅរឹមខាងលើនៃទំព័រមុខកាសែតដាក់ថាសម្ដីអ្នកនាំពាក្យស្ថានទូតវៀតណាមបានធ្វើឲ្យមានការធ្វើបាតុកម្មទាមទារឲ្យសុំទោសជាសាធារណៈរីឯចំណងជើងខាងក្រោមវិញក៏សន្តិភាពដាក់ថាបាតុកម្មមុខស្ថានទូតវៀតណាមជុំវិញប្រវត្តិសាស្ត្រទឹកដីកម្ពុជាក្រោមតាមរយៈចំណងជើងទាំងអស់នេះកាសែតក៏បានរាយរាប់ពីដំណើររឿងដែលបានកើតឡើងកាលពីម្សិលមិញនៅមុខស្ថានទូតវៀតណាមប្រចាំទីក្រុងភ្នំពេញដែលនាំឲ្យមានការប្រឈមមុខដាក់គ្នារវាងកម្លាំងអាជ្ញាធរនិងបាតុករតាមកោះសន្តិភាពព្រឹត្តិការណ៍ដែលកើតមានឡើងនៅមុខស្ថានទូតវៀតណាមគឺមិនខុសគ្នាពីអ្វីដែលកាសែតមួយចំនួនទៀតបានចុះផ្សាយឡើយជាការកត់សម្គាល់កាសែតដែលនិយមរឿងសង្គមនិងសន្តិសុខមួយនេះបានស្រង់យកចំណុចសំខាន់ៗមួយចំនួនមកបន្ថែមដោយរៀបរាប់ពីការកកស្ទះចរាចរណ៍ការតម្រូវឲ្យបាតុករដាក់ញត្តិទៅស្ថានទូតជំនួសឲ្យការធ្វើបាតុកម្មការបង្ហាញវត្តមានរបស់តំណាងរាស្ត្រគណៈបក្សសង្គ្រោះជាតិនិងលោកមុំសូណងដូព្រមទាំងប្រតិកម្មពីអង្គការសិទ្ធិមនុស្សក្នុងស្រុកផងដែរក៏ប៉ុន្តែកាសែតមិនមានចុះផ្សាយការឆ្លើយតបពីមន្ត្រីស្ថានទូតវៀតណាមឬក៏ចុះផ្សាយពីសេចក្តីថ្លែងការណ៍របស់ស្ថានទូតវៀតណាមដោយថ្កោលទោសទៅលើបាតុករក៏ទេដែរលើសពីនេះកោះសន្តិភាពក៏បានដាក់រូបភាពច្រើនប្លង់ជាងគេបើប្រៀបធៀបទៅនឹងកាសែតដទៃទាក់ទងទៅនឹងហេតុការណ៍ដែលបានកើតមានឡើងកាលពីម្សិលមិញ
ព័ត៌មានលឿនរហ័សច្បាស់លាស់និងស៊ីជម្រៅវិទ្យុបារាំង RFI សុខភាពនិងអនាម័យថតជ្រើថតឡើងចុកខ្លាញ់ជាជំងឺមួយចំនួនមនុស្សកើតជំងឺនេះកើនឡើងយ៉ាងឆាប់រហ័សគួរឲ្យព្រួយបារម្ភជាពិសេសកុមារនាទសវត្សរ៍ចុងក្រោយនេះការពារជំងឺថតជ្រុលតាំងពីនៅវ័យកុមារភាពជាកត្តាចាំបាច់បំផុតក្នុងការបញ្ជាកុំឲ្យមានជំងឺថតចុកខ្លាញ់និងជំងឺផ្សេងទៀតតើត្រូវការពារយ៉ាងដូចម្ដេចអ្វីជាបុព្វហេតុនាំឲ្យមានការឡើងទម្ងន់ជ្រុលបែបនេះសូមអញ្ជើញស្ដាប់អៀងសុកមិញប្រែសម្រួលប្រសាសន៍របស់លោកស្រីវិជ្ជបណ្ឌិត Patricia Lubensky ដូចតទៅចំនួនកុមារកើតជំងឺធាត់ចុកខ្លាញ់មិនថាកុមារាឬកុមារីទេបានកើនឡើងទ្វេជា2ដងក្នុងពេលកំពុងមានជំងឺនោះកុមារឡើងទម្ងន់ហួសកម្រិតភាគរយនៃការកើនឡើងដល់ទៅ 92% ចំពោះកុមារានិង 52% ចំពោះកុមារីកុមារដែលមានជំងឺធាត់ចុកខ្លាញ់តាំងពីទូចនឹងមានអនាគតជាយុវវ័យធាត់ចុកខ្លាញ់ជាមនុស្សចាស់ធាត់ចុកខ្លាញ់ត្រូវរស់ប្រឈមនឹងគ្រោះកាត់ជំងឺទឹកនោមផ្អែមជំងឺបេះដូងជំងឺលើឈាមជំងឺសរសៃឈាមក្នុងខួរក្បាលនិងការរលាករ៉ាំរ៉ៃជាច្រើនទៀតតើកុមារប្រភេទណាជាអ្នករងគ្រោះនឹងជំងឺធាត់ចុកខ្លាញ់នេះពុំមានការបែងចែកឡើយកុមារគ្រប់ស្រទាប់វណ្ណៈក្រឬមានសុទ្ធតែអាចកើតជំងឺនេះបានទាំងអស់ឲ្យតែបរិភោគមិនគិតមិនឈប់បរិភោគខ្លាញ់ច្រើននិងពុំសូវបញ្ចេញកម្លាំងបើមានគ្រួសារបងប្អូនឪពុកម្ដាយជីដូនជីតាមានជំងឺធាត់ជ្រុលនេះស្រាប់ទៀតផងនោះកុមារកើតជំនាន់ក្រោយរឹតតែងាយនឹងធាត់ចុកខ្លាញ់ណាស់សូមអញ្ជើញស្ដាប់ការពន្យល់បំភ្លឺលម្អិតរបស់លោកស្រីវិជ្ជបណ្ឌិត Patricia Lubensky គ្រូពេទ្យឯកទេសផ្នែកជំងឺកុមារនៅតំបន់ក្រុងប៉ារី peuvent être concernés. កុមារទាំងអស់សុទ្ធតែអាចកើតជំងឺធាត់ចុកខ្លាញ់មិនថាកុមារទាំងនោះស្ថិតនៅក្នុងស្រទាប់ណានៃសង្គមទេតែសូមបញ្ជាក់ថាជំងឺធាត់ចុកខ្លាញ់នេះរឹតតែងាយកើតបើមានម្ដាយឬឪពុកម្នាក់មានជំងឺនេះស្រាប់បើមានម្ដាយឬឪពុកតែម្នាក់នោះគ្រោះកើតជំងឺនេះនឹងមានច្រើនជាងជនទូទៅដល់ទៅ4ដងក៏ប៉ុន្តែបើម្ដាយនិងឪពុកទាំងពីរនាក់មានជំងឺនេះដូចគ្នាកូនរបស់គាត់ត្រូវប្រឈមនឹងគ្រោះកើតជំងឺធាត់ជ្រុលដល់ទៅ8ដងលើសជនធម្មតាយើងអាចនិយាយថានេះជាកត្តាពូជក៏បានក៏ប៉ុន្តែកត្តាពូជនេះវាបូកផ្សំទៅនឹងរបៀបរបបរស់នៅប្រចាំថ្ងៃផងនិងកត្តាបរិយាកាសជុំវិញខ្លួនផងកង្វល់របស់គ្រូពេទ្យឯកទេសបច្ចុប្បន្នគឺធ្វើយ៉ាងណាជួយឪពុកម្ដាយរកមូលហេតុដែលនាំឲ្យឡើងទម្ងន់និងណែនាំពួកគាត់ពីរបបអាហារត្រឹមត្រូវនិងមានសកម្មភាពផ្លូវកាយស្រស់ស្របដែលខ្ញុំអាចនិយាយបានថាគឺការបញ្ចេញកម្លាំងកាយផងដែរ et aussi activité physique je dirais normale. L'obésité se constitue progressivement ជំងឺធាត់ចុកខ្លាញ់ចាប់ផ្ដើមបន្តិចម្ដងកុមារធាត់ឡើងបើបានមកពីគ្រោះជាមួយនឹងគ្រូពេទ្យតាំងពីដំបូងភ្លាមនៅពេលដែលកុមារឬទារកទើបតែនឹងចាប់ផ្ដើមឡើងទម្ងន់ខុសពីធម្មតាមុនកុមារមានអាយុ6ឆ្នាំគេអាចជួយធ្វើអន្តរាគមន៍រកមូលហេតុដែលបង្កភាពមិនធម្មតានិងអាចជួយការពារកុំឲ្យកើតជំងឺធាត់ចុកខ្លាញ់នេះបានទាន់ពេលវេលាពីព្រោះនៅក្នុងវ័យកុមារគឺជាវ័យដំបូងនៃការវិវត្តរបស់ជំងឺហើយក៏ជាពេលវេលាសំខាន់និងប្រសើរបំផុតសម្រាប់ការពារជំងឺនេះវាជាការពិតមិនមែនងាយស្រួលឡើយក្នុងការវាស់ទម្ងន់របស់កុមារថាកុមារឬទារកធាត់ល្មមឬធាត់លើសហួសកម្រិតទំហំខ្លួននោះទម្ងន់កុមារវាមិនអាស្រ័យទៅលើអាយុតែមួយបានទេទំហំរបស់កុមារក៏ប្រែប្រួលជានិច្ចដែរទម្ងន់ខ្លួនតែម្យ៉ាងមិនអនុញ្ញាតឲ្យយើងធ្វើការវិនិច្ឆ័យបានទេត្រូវតែគិតជាមួយនឹងកម្ពស់ទើបយកជាការបាន
របៀបគិតវាស់ទម្ងន់ឲ្យបានត្រឹមត្រូវសមស្របនឹងទំហំរបស់ខ្លួនមនុស្សម្នាក់ៗនោះគឺត្រូវយកទំហំរបស់ខ្លួនចែកនឹងកម្ពស់ដែលគិតជាម៉ែត្រលើកជាការ៉េលទ្ធផលនេះគេហៅថាទំហំម៉ាស់មៀត្រខ្លួនហើយដែលយើងអាចយកទៅចុចដៅនៅក្នុងតារាង graphic ទំហំខ្លួនសម្រាប់ផ្ទៀងផ្ទាត់ការវិវត្តម៉ាស់ខ្លួនរបស់កុមារដើម្បីតាមដានបានជាទូទៅនៅពេលដែលទារកមានអាយុក្រោម1ខួបលទ្ធផលនៃទំហំខ្លួននោះឡើងនិងខ្ពស់ជានិច្ចនេះគឺជាប្រការធម្មតាតែចាប់ពី1ខួបឬ1ឆ្នាំដល់អាយុ3ឆ្នាំទំហំខ្លួនត្រូវតែថយចុះមកវិញបន្តិចបានន័យថាខ្សែកោងចុះមកវិញនេះមិនមែនមានន័យថាកុមារមិនឡើងទម្ងន់ធំធាត់ទេតែកុមារកំពុងតែលូតលាស់និងធំជារៀងរាល់ថ្ងៃរហូតចាប់ពីអាយុ6ឆ្នាំឡើងទៅទើបខ្សែកោងដៅពីទំហំរបស់ខ្លួនចាប់ដើមឡើងជាថ្មីម្ដងទៀតសូមបញ្ជាក់ថានេះមិនមែនតារាងកម្ពស់និងទម្ងន់របស់កុមារដែលមាននៅក្នុងបានតាមដានសុខភាពរបស់កុមារទេតាមរយៈខ្សែគុំនោះអាយុនិងទំហំម៉ាស់ខ្លួននេះគេអាចដឹងបានថាតើកុមារកំពុងតែលូតលាស់ត្រឹមត្រូវឬងាកទៅរកផ្លូវឡើងទម្ងន់អាចคล้ายទៅជាកុមារធាត់ជ្រុលឬក៏ជាមនុស្សធាត់ជ្រុលចុះខ្លាញ់ទៅថ្ងៃក្រោយការការពារដ៏ប្រសើរម្យ៉ាងទៀតគឺកុមារត្រូវតែបញ្ចេញកម្លាំងកាយជាចាំបាច់បើចេះដើរត្រូវតែបណ្ដោយឲ្យក្មេងដើរនិងរត់លេងអង្គុយមុខកញ្ចក់ទូរទស្សន៍គឺជាសត្រូវដ៏ចម្បងវានឹងនាំទៅរកការឡើងទម្ងន់ systématiquement en poussette il doit jouer dehors et à cet âge-là les écrans sont franchement pas conseillés le point sur ចំពោះកុមារដែលមានទម្ងន់លើសពីធម្មតារួចទៅហើយឬក៏មានជំងឺធាត់ជ្រុលទៅហើយជាដំបូងត្រូវតែធ្វើតុល្យការឡើងវិញនិងវិភាគឲ្យបានដឹងអំពីបុព្វហេតុដែលនាំមកដល់ដំណាក់កាលនៃការឈឺជំងឺធាត់ចុកខ្លាញ់នេះវិភាគឲ្យបានដឹងពីរបៀបរបបរស់នៅហូបចុករបស់អ្នកជំងឺនិងដឹងថាតើអ្នកមានសមាជិកនៅក្នុងគ្រួសារនោះកើតជំងឺនេះដែរឬទេហើយនៅទីបញ្ចប់គេត្រូវសិក្សាវិភាគអំពីការបញ្ចេញសកម្មភាពផ្លូវកាយរបស់កុមារជាប្រចាំគឺជាការសិក្សានិងវិភាគដ៏វែងឆ្ងាយដែលជាទូទៅគេតែងសង្កេតឃើញថាកុមារដែលមានជំងឺធាត់ចុកខ្លាញ់ឬកំពុងដើរទៅលើផ្លូវឈានទៅរកមានជំងឺនេះច្រើនតែជាកុមារដែលបរិភោគមិនឈប់ទំពាឥតឈប់ឆ្ងាញ់មាត់រហូតហើយមិនសូវបញ្ចេញកម្លាំងធម៌ពលប៉ុន្មានទេក្នុងដំណាក់កាលនេះការព្យាបាលត្រូវប្រើរយៈពេលយូរត្រូវមានការតាមដានជាប់ជានិច្ចពីព្រោះដំបូងមានតែមាត់មិនមានប្រយោជន៍ទៀតទេក្នុងករណីនេះត្រូវតែមានគ្រូពេទ្យតាមដានជាប់ដើម្បីបដូរទម្លាប់រស់នៅនឹងការហូបចុកធ្វើយ៉ាងណាផ្ដាច់ទម្លាប់ទំពាឥតឈប់នេះឲ្យបានលទ្ធផលនឹងប្រសើរបើមានការសហការពីគ្រួសារទាំងមូលខិតខំបដូរទម្លាប់ចាស់បន្តិចម្ដងណាមិនមែនបដូរក្រឡាប់ចាក់ភ្លាមផ្លែតមួយរំពេចទេបរិភោគបន្លែនិងផ្លែឈើមុនពេលបាយបន្តិចគឺជាការប្រសើរពីព្រោះក្រោយពេលបាយកុមារច្រើនតែលេងឃ្លាន